ขยมนึกแขนึกขนมนึกไปเข้าขี้สาบเอ้ยจ้าออกกุญจันเจียตีจับรามจะจอกกับไอ้ข้าเป็นอยู่ไปเราไปยืงนะจ้าเจียตีจับรามขยมกันหนักขยมก็ส้มจิมรีบทวายบังกุมทวายบังกุมดับประจิกุลนั่งจิมรีบสู้เราประมูลขมายถึงอ่ะก็จงเป็นไปพบโลกเจียไปใช่จ้าเมาสามสามถึงจิมรีบสู้เราบังปูนยูไปจนนึกประเทศญี่ปุ่นจื้อจรณาយុវជននៅប្រទេសជប៉ុនតែម្ដងចាជាពិសេសគឺដឹកនាំដោយបងប្អូនបណ្ណាហើយនឹងអនុប្រធានបងប្អូនបូរាហើយនឹងមានយុវជនដែលច្រើនទៀតគឺខ្ញុំស្គាល់ឈ្មោះច្រើនណាស់ឥឡូវចាមានន័យថាដូចយើងមាននិស័យទាំងអស់គ្នាហ្មងចាតែបិទតែយើងមិនមែនជាឪពុកម្ដាយជាមួយគ្នាប៉ុន្តែដោយសារកូនដៃបេះដូងដូចគ្នាទៅចាជួបគ្នាដោយបងប្អូនបកកើតតែម្ដងចាអរគុណច្រើនចិញ្ចើមស្អាតណាស់លោកស្រីអរគុណអរគុណចារៀនគូខ្លួនឯងចាឥឡូវសូមចូលសាច់រឿងកុំឲ្យខាត់ពេលណាចាក៏សូមជួយសៀអាចារ្យដែរពីព្រោះហេតុនេះបងប្អូននឹងស្រាប់ហើយចាអ្វីដែលខ្ញុំនិយាយថ្ងៃនេះគឺវាសំខាន់ដែរសំខាន់មែនទែនចាសំខាន់ដល់តែថ្ងៃតែម្ដងចាបើបងប្អូនចូលមើលនេះខ្ញុំដូចខ្ញុំនិយាយចឹងចូលមើលតាមអាទិត្យទ្រាំសិនទៅចាបើថាមើលទៅមិនកើតសម្ដៅចេញចាខ្ញុំទៅនេះតាមអាទិត្យបងប្អូននឹងមានអាការចេះដឹងផ្លែកចាជាងមុននឹងមកចូលជាមួយនាងខ្ញុំហើយទឹកចិត្តនឹងគឺមោមុតអត់ផ្លាស់ប្ដូរទៀតចាខ្ញុំជឿតាមពេលបងប្អូនមុននឹងចូលមកនាងខ្ញុំបងប្អូនរៀងរេរីរេរីការកឹកតែពេលបងប្អូនមកចូលមើលនាងខ្ញុំការកឹករបស់បងប្អូនគឺនឹងហ្នឹងចាមនុស្សយើងត្រូវការនឹងសិនចារេរីយើងត្រូវច្បាំងកែតឈ្នះទេចាឥឡូវសូមអានបណ្ដោយណាចាខែ8ថ្ងៃទី15 2019ចានៅសហរដ្ឋអាមេរិកនេះខ្ញុំចាគឺ2000ថ្ងៃទី15នៅស្រុកខ្មែរ2000ថ្ងៃទី16ឯនៅជប៉ុនថ្ងៃទី16ឯចារបស់មុនសានចិត្តឲ្យខ្ចោលហើយខ្ញុំនៅនិយាយដល់ដែរចាខ្ញុំនៅតែនិយាយដែរពីព្រោះខ្ញុំបានស្ទងមើលឃើញថារបស់មុនណាចិត្តដាច់ខ្ចាល់ហើយក្នុងពេលឆាប់ឆាប់ឥឡូវចូលសាច់រឿងបន្តតាសខេងថាមិនឲ្យប្រជាជនចូលរួមងើបនៅពេលលោកសំរងស៊ីចូលស្រុកទេដកឃ្លីហើយគាត់ថាយើងមិនអាចធ្វើសារឡើងវិញទេសម្រាប់ណាអភិវឌ្ឍគេគាត់ណាសម្រាប់អភិវឌ្ឍជាតិដកឃ្លីសួរថារាល់ថ្ងៃរបបក្រុងភ្នំពេញកំពុងដើរថយក្រោយឬដើរទៅមុខនេះបងប្អូនគាត់ថាគាត់យើងបើសិនតែយើងចូលរួមជាមួយគណៈបកសង្គ្រោះជាតិចាអ្វីៗនឹងសារឡើងវិញអញ្ចឹងរងឯងដើរថយក្រោយក៏ដើរទៅមុខនេះដើរថយក្រោយក៏ដើរទៅមុខរបបទីក្រុងភ្នំពេញមែននេះបងប្អូនរបស់កងព្រំពេញគឺដាក់ថុយក្រួយចាគឺកំពុងតែទៅរោគវាលពិឃាតដូចចំនួន75ហើយពេលប្រកាសទៅរោគចិនចាអញ្ចឹងឲ្យមកប្រាប់គេថាកុំឲ្យមកចូលរួមជាមួយលោកសំរស៊ីអីពីព្រោះមិនងាយនឹងគេឲ្យតាដោះស្រាយម្ដងទៀតទេធាតប៉ិតរបស់ក្រុងភ្នំពេញដាក់ថុយក្រួយរបបក្រុងព្រំពេញមិនស្លាប់អ្នកណាទាំងអស់បងប្អូនចាំបានឆ្នាំ75ហ៎បិទទូទាំងអស់ឯងឯងមិនតាផានដេញទូតនេះអញ្ចឹងមកខ្ញុំចង់បកស្រាយថ្ងៃនេះថាគឺថ្ងៃនេះសំខាន់ជួយសេះអាចារ្យអូថ្ងៃនេះគាត់ថា 100% ខាន 100% យូរសុំ 100% អស់មួយទឹកមុនណៃតែក៏មួយទឹកហ្នឹងគឺចាស់ចំណេញយើងទាំងអស់គ្នាហ្មងចាអញ្ចឹងបានខ្ញុំថារាល់ថ្ងៃនេះណាត្រូវក្រោយចំទូទៅរោគចិនទូតចង់កាត់ប្រាច់អស់ហើយពីព្រោះឯងដូចបងប្អូនគិតមើលទោះទាំងអស់គេបាននិយាយថាគេមិនទទួលស្គាល់អាការរៀបចំបោះឆ្នោតខាងខ្លាញ់ការរំលាយសង្គ្រោះជាតិហើយនៅតែកើនទៀតនោះមានន័យថាយ៉ាងម៉េចមិនរបបក្រុងព្រំពេញដើរត្រឡប់ទៅឆ្នាំ75ហើយថាខ្លួនគាត់អីគេបើសិនតែយើងដឹកនាំលោកសំស៊ីដើរចូលមកស្រុកខ្មែរត្រឡប់មកស្រុកខ្មែរយើងចូលរួមគាត់ថាធ្វើអញ្ចឹងបបាក់ធ្វើសារឡើងវិញអានេះដូចជាមិនមែនសារឡើងវិញទេគឺថាដាថយក្រោយតែម្ដងណែអាសាឡើងវិញនៅក្រាន់ណាអាដាថយក្រោយយ៉ាប់យើងមុនណាមែនទេបងប្អូនណែដាថយក្រោយយកដាថយក្រោយយកមកចាបើយើងមិនចាប់ប៉ັບយើងចាប់ដាំសាឡើងវិញអានោះលរវិញមនុស្សយើងនៅយើងដាំបាយដាំអត់ចាញ់គឺយើងដាំសាថ្មីតែនេះត្រឡប់ឲ្យយើងទៅញ៉ាំបាយឆៅទៅឆៅទៅឆៅទៅអាណាលេបចូលមែនទេបងប្អូនចាឥឡូវចូលសាច់រឿងកុំឲ្យខាត់បែបងសុំរៀនសួស្ដីសួស្ដីបងសួចនបងចាំមកដល់ផ្ទះម៉ោងតាំង10កន្លះនៅអាមេរិកអញ្ចឹងនៅស្រុកខ្មែរប្រហែលជាយកប៉ះយកបន្តិចចាខ្ញុំមកដល់ប្រហែលជា10ម៉ោងណាចាឥឡូវចូលសាច់រឿងបរោទៅកុំឲ្យខាត់ពេលមែនទេបងប្អូនចាឥឡូវនេះខ្ញុំចូលសាច់រឿងកន្លែងនឹងបរោទៅចាខ្ញុំចង់ចាក់កន្លែងនឹងគឺខ្ញុំចង់ចាក់ថេបឲ្យខ្ញុំ
วัดโยวัดโยมังเชลไว้วัดโยใช้ขยมหนึ่งบริบรอบปนำหรือก็เบาเสียตาตาสอเข่งสั่งทำไมตัวเต็มเมียนหลุมนั่งจะบังล้อดำใบส่งรูจิตแต่งออกเนี่ยจ้าในยีบันเอาไปเรียนอะไรกันหลังออกก็นอกก็ไปเรียนจ้าสู้อะไรเราชมโจใส่เรื่องนะลูกมันเจียท่าลูกปราณรอดวันนี้กรอนดังดังสาตุกเตอร์ตลาการกับผู้เตี้ยดำใบเตรียมเตี้ยไอ้พวกเคบันในกลางคมเชียบดอกยมจักรการติดสั้นกลุ่มน้องในกาดักเปียดังสาตุกเตอร์ตลาการกับผู้เตี้ยปวดนั่นเลยตัวยาในกาสุดเด็ดปวดนั้นคือที่มวยมีกลุ่มน้องจังไอ้ตลาการกับผู้เตี้ยนั้นนั่งไว้ยังปีอังฉบับบริเวณที่ฉบับในตลาการสุดหลุมปีกโดยสารตัวนักบันบัตรครบคุณก็ไอ้หนึ่งปีแล้วต้องคนที่จะรอสั้นอาจจะอีกปีสนาสมเจ้าตุลาการเป็นตัวบัตรต่อไปสบายเอาคนไอ้หนึ่งปีรุ่งนึงไปแล้วก็จะยังไงปัจจัยต่อไปเอาไปเจ้าไปยังเรียนสูงโดยเชียร์จูงมาเรียนอะไรก็ทำไปเราสี่จับจิตวัตรที่เราที่เราสี่ดำไปคุ้มคุ้มคุ้มข้อมูลสาวก่อนลูกกุญกลมแนะนำเปียตลาการกรงพรมเป็นมันอาสนาสมดำไปสกเรย์อธิบายบำเพ็ญบันเต้กาลปีไทยตีดับบุญไทยสหาสมัติกระบบกรมกรุงเป็นปัจจับคลุนลูกกงระยะอายุมาภัยประมัยฉน้ำกาลปีไทยตีมาภัยประมวลขายจากกระดาครับบัตรการประกันปีบัตรยุ่งยงอ่อนประพฤติบัตรอุกจิอาตามเป็นตราบุญรอยกายสบุญบุญรอยกายสพรำในกรมปรมตวนกาลปีลูกบานซับไซลูกอายุดได้เมนรูปหนึ่งเทศนาระบบลูกบันดาการไหลในเรือบันไดสังคมเฟซบุ๊กสำหรับคู่ใบฉน้ำในเขตกรรมเรือลูกบันดาการไหลมวยไทยบรรทัดมกสมัติเกจบันจับคลุนลูกซูงเนปวนลอยจอดประกันโดยลูกกงรายาได้ใบซาแต่ลูกบันใจขัดบันได้เมียนซาอัมเปียวเนื้อกมอ้อยสำหรับมนุษย์กลายประปวนฉบับขนมนุกลูกกบันโจรวมดักกำรองกากรุปิญญาณคันลูกบันดการไหลเนื้อขนมปะริเวนสถานีเปรียงสังกาลเต็กจัดสต็อกโบโก้เจียตีกันไล่ได้เขตกอบันสำหรับลูกการไหลเกิดมาดอนไทยตีดับพรำคายสยานิลูกรัฐรอดมณีบันจบคมอริยะเปเชียงใบคาหายคณะลูกกงรายาในลูกซวงเนปวนบันจบนครมนตรีคมแข็งอริยะเปเชียงเมืองไทยกรมสาธิตในเยธาลิขัดสู่สกตกนครปนตนิเทียนนี้คือดำใบจองเป็นดัดมือสถานเพียบดาวพตัวทาตาการรูเนอร์บอปุเกตเมียนสถานเพียบแบบนาลูกรองชนประเทศสาเพียบสาธิตกัมพูชีสังคมธาตลากากรงพรมปิ้งนังอานัญญาอัปุเกตบันโจจูบนครมนตรีคมแข็งนุพยมบัตเฮนเดสมัยอาซิสไรปีรอตนิวาสันตันลงในเนกิตีเมตรัยผู้เชี่ยวประเทศสไดตีคณะป้าสังกูเชียร์ลูกซอมแรงซีมันตอนเชียนจึงจวนตะไดกัมพูชีก็ได้ก็รถมันเตรกระทรวงภาพไตในระบบกรงพนมเปิงหากภัยคล้ายตกมนบัตรเตยไฮน้อยบารอมคล้ายปุโรรถน้อมคณีแต่โจรวมเพื่อปาตกรรมจิมวยเมดังน้อมคณะป้าประชังลูกซอเคยมปิวเนียดอลปุโรรถทากรมตรเจียสราลการเพื่อปาตกรรมนี่น้อมไอปะปอลดอลซันเดสอกเชียร์ตึมตึมหนังคณีนี้ปุโรกรขมายเพื่อการในประเทศไทยอาอังทาปูเกบันเตรียมออมดำนาลกซอมแรงซีวลโจสรกวิงนำใบสดาประเชียธปไตในกัมพูชีไอบันออประสาลังวิงมนตรีสังคมสิเวลเลือกลางทากาโจรวมภายในโยบายเกียรติสัตย์ไรเพียบประบอบประเชียปรถได้สอบฉบับบาทลกจนจันบอตริกาปอร์เมนีรัฐมนตรีกระทรวงมหาดไทยลูกซอเคมีนประสาทาระบบกรมพนมเปิงกาเจนปิกาบอชนาตรมเตอร์มีนประเชียธปไตហើយមានការទទួលស្គាល់ពីបណ្ដាប្រទេសជាច្រើននៅលើពិភពលោកលោកអំពីវនីយដល់ប្រជាពលរដ្ឋថាកុំឲ្យត្រជាស្រាលឆាប់ជឿតាមការឃោសនារបស់មេគណៈបកប្រឆាំងចូលរួមធ្វើបាតកម្មប្រឆាំងនឹងរបបដឹកនាំសពថ្ងៃអីព្រោះលោកថាវាជាអំពើខុសច្បាប់និងបង្កអសន្តិសុខដល់វាដឹកនាំខុសច្បាប់វាថាវាត្រូវការយើងធ្វើបែបនេះកម្ពុជាទៅរុកើសាថ្ងៃឡើងវិញទៅរើទៅរើកើសាថ្ងៃឡើងវិញណាហើយក៏រំលឹកដល់សាថ្ងៃឡើងវិញបើដឹងថាពេលណាយើងធ្វើបានក៏បានឡើងវិញទេនេះគឺជាការចែកស្រែងហើយរបបជាតៃមានរបបបោះឆ្នោត5ឆ្នាំបោះឆ្នោតរងដូច្នេះពេលបោះឆ្នោតនាំយើងបោះឆ្នោតទៅធ្វើឲ្យត្រឹមត្រូវតាមច្បាប់ទៅលោកសខេថ្លៃបែបនេះនៅក្នុងពិធីសម្ពោធបែបឲ្យប្រើប្រាស់យើងទៅរុះរើសាឡើងវិញនៅថ្ងៃណាបានល្អរុងខុំត្បៃមានជ័យស្រុកបានននខេត្តបាត់ដំបងនៅព្រឹកថ្ងៃទី14សីហាផ្ទុយពីការលើកឡើងនេះពលករខ្មែរធ្វើការនៅប្រទេសថៃឯនោះវិញកំពុងខ្លាំងទឹកឡើងជិតដល់ច្រមុះទឹកហាត់
ឥឡូវខ្ញុំបកស្រាយសិនចាំយើងចូលសាច់រឿងយើងមែនទេចាលោកសอลខេងក៏ថាចេះសូមប្រជាប្រដ្ឋកុំតិចស្រាលហ្នឹងហើយរបបប្រដ្ឋថ្ងៃគឺរបបបោះឆ្នោត5ឆ្នាំម្ដងដល់មកបោះឆ្នោតក៏ទៅចាបើសិនតែយើងចូលរួមជាមួយនឹងលោកសំស៊ីពេលថ្ងៃក៏ចូលមេត្តាភូមិនិវត្តន៍ហ្នឹងចាប្រជាជនចូលរួមអញ្ចឹងចាមានន័យថាយើងរស់រើចាមានន័យថាគាត់ថាបើរស់រើអញ្ចឹងតាំងថ្ងៃណាហ្នឹងតែយើងបានល្អមកវិញដល់ម៉ោងយើងមែនទេបងប្អូនយល់ន័យនឹងខ្ញុំនិយាយព្រោះបញ្ញល់មិញចាសំផ្ញើសារទៅរបបទីក្រុងភ្នំពេញជាពិសេសគឺផ្ញើសារទៅតាសอลខេងការបោះឆ្នោត5ឆ្នាំម្ដងមានន័យថាលទ្ធិប្រជាធិបតេយ្យបើការបោះឆ្នោតនោះគ្មានគណៈបកប្រឆាំងចូលរួមទេនោះគេមិនហៅថាការបោះឆ្នោតដោយលទ្ធិប្រជាធិបតេយ្យទេមានន័យថាឯកបកហើយមិនដែលមានលទ្ធិប្រជាធិបតេយ្យណាកាន់កាប់បោះឆ្នោតជាប់តាមបកទេហើយមួយទៀតប្រជាពលរដ្ឋចូលរួមជាមួយលោកកកសំឡងស៊ីមិនមែនត្រជាស្រាលទេគឺត្រជាធ្ងន់នេះហើយត្រជាធ្ងន់នោះមិនមែនត្រជាធ្ងន់ធម្មតាទេគឺធ្ងន់សម្លេងចូលនេះមានអាធ្ងន់ស្ដាប់អត់ចូលទេណាចាហើយប្រាប់មួយទៀតហេតុអីមិនប្រជាប្រដ្ឋនឹងឆប់ស្រាលពីព្រោះប្រជាប្រដ្ឋឆប់ឲ្យហ៊ុនសែនបោកប្រជាប្រដ្ឋខ្មែរចាប់ពីពេលនេះតទៅយើងខ្លាចទឹកដីរលីយើងខ្លាចទឹកដីកុម្មុយនីសចិនគ្រប់គ្រងយើងខ្លាចវិលពិឃាតមកទៀតពីប្រពៃដែលមានវិវិឃាតគឺចំនួនខ្មែរក្រហមអ្នកណាក៏ដឹងដែរគឺផ្ដាច់ទូតទាំងអស់ពីប្រទូតមិនឲ្យគេទទួលស្គាល់ដោយតែផ្ដាច់ហើយអញ្ចឹងគ្រប់គ្រងដោយអំណាចផ្ដាច់ការកុម្មុយនីសចិនអញ្ចឹងគេហៅថារបបវិលពិឃាតតាសอลខេងក៏ថាបើសិនតែយើងចូលរួមបានន័យថាយើងរស់រើរដ្ឋាភិបាលតើថ្ងៃណាបានមកវិញប្រទេសជាតិមួយបើរដ្ឋាភិបាលដឹកនាំនឹងនាំប្រទេសជាតិនឹងទៅធ្លាក់រណ្ដៅប្រជាជនមានសិទ្ធិគ្រប់គ្រាន់ទាំងអស់គ្នាដោយសារតែប្រទេសជាតិរបស់យើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយអញ្ចឹងយើងមានសិទ្ធិតវ៉ានៅក្នុងផ្លូវច្បាប់មិនបានរុះរើទេគឺចាប់ពួកដែលកំពុងរំលាយលទ្ធិប្រជាធិបតេយ្យចាប់ជនក្បត់ជាតិដែលឲ្យគាត់តបចិនចូលស្រុកខ្មែរចាក់ជន់ក្បត់ចិត្តដែលហ៊ានថ្លាមធំក្បត់រដ្ឋធម្មនុញ្ញគេមិនហៅរុះរើទេគឺគេហៅថាលទ្ធិប្រជាធិបតេយ្យអំណាចរាជធំអញ្ចឹងបើលោកសอลខេងឯងនិយាយរុះរើខ្ញុំសូមបញ្ជាក់មួយទៀតនៅក្នុងសហរដ្ឋអាមេរិកបាក់ពីរធំអញ្ចឹងបាក់ឌីម៉ុងក្រាតឡើងធ្វើជា President បន្តមកទៀតបាក់ Republican ឡើងធ្វើ President គេរុះរើមែនទេកៅរុះរើមែនទេឆ្នាំណាត្រូវតែដូរពេលអាណត្តិអស់ហើយត្រូវតែដូរអានេះគេរុះរើគេមិនហៅរុះរើទេគេហៅថាលទ្ធិប្រជាធិបតេយ្យវាមិនដែលលទ្ធិប្រជាធិបតេយ្យណាកាន់តែមកបាក់ដល់តែចង់ឲ្យដូរមកបាក់ទៀតហៅរុះរើនោះទេអាហ្នឹងគេហៅអីគេហៅថាតាសอลខេងកំពុងតែខ្លាចអំណាចប្រជាប្រដ្ឋស្គាល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសស្គាល់ច្បាប់របស់ខ្លួនដែលខ្លួនមានសិទ្ធអញ្ចឹងប្រាំផ្ញើទៅតាសอลខេងមិញថាប្រទេសខ្មែរគឺជាប្រទេសដឹកនាំដោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងប្រទេសខ្មែរត្រូវតែមានការឲ្យចាឲ្យសំឡេងចាត្រូវតែមានការបញ្ចេញសំឡេងពីរាបានមានបញ្ចេញសំឡេងពីរាទេអានឹងគេមហាលទ្ធិប្រជាធិបតេយ្យទេគេហៅអំណាចប្រការរុះរើទៅទៅរុះរើគឺរុះអាស្អុយដកចេញទុកអាឡោមកវិញបើស្អុយយើងទុកហើយវាមិនរលីរលួយផ្លែឈើមួយកត្រកបើស្អុយមួយពីរយើងមិនដកអាស្អុយចោលទេស្អុយទាំងអស់ទុកតែមួយយកទេស្អុយទាំងអស់អញ្ចឹងមកខ្ញុំចង់ប្រាប់ថាសอខេងតាសอខេងអញផ្ដាំផ្ញើទៅតាសែនផងតាសែនកំពុងតែកាត់ទឹកដីខ្មែរឲ្យតែចិនតាសែនកំពុងតែក្បត់រដ្ឋធម្មនុញ្ញតាសែនគឺជាជនក្បត់ជាតិពួកយើងត្រូវតែដកគាត់ចេញបើយើងមិនដកគាត់ចេញទេប្រទេសខ្មែរនឹងរលីមិនខុសពីផ្លែឈើមកកត្រកទេបើសុយពីទុកស្អែកសុយទៅអស់អញ្ចឹងការរុះរើនេះយើងមិនបានរុះរើប្រជាជនខ្មែរទេយើងក៏មិនបានរុះរើអីទេគឺយើងរុះរើជនក្បត់ជាតិគឺយើងរុះរើបុគ្គលក្បត់ជាតិគឺយើងរុះរើបុគ្គលដែលមិនគោរពលទ្ធិប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញខ្មែរ
រដ្ឋធម្មនុញ្ញខ្មែរបានកើតឡើងដោយសារលទ្ធិប្រជាធិបតេយ្យកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែបកគលហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនបាក់ពោះហ៊ុនសែនមិនគោរពយើងត្រូវទៅរុះរើបើយើងមិនរុះរើយើងស្លាប់ទាំងអស់គ្នាដូចជាផ្លែឈើមកកត្រកសុយពីសាយឡើងសុយទៅអស់អញ្ចឹងខ្ញុំសូមប្រាំទៅតាសោះខេងវិញថាលទ្ធិប្រជាធិបតេយ្យគឺគេមានសិទ្ធិរុះរើអញ្ចឹងបើមិនរុះរើគេមហាលទ្ធិប្រជាធិបតេយ្យនេះមានតែកុំនេះទេអត់ចេះរុះរើកុំនេះមកឆំបាក់ធំអត់ចេះរុះរើទេអានោះឡើងហើយនៅប្រោយឡើងតងាប់ហ៎អានឹងគេកុំនេះលទ្ធិកុំនេះកុំយកទឹកដីខ្មែរដែលមានកិច្ចព្រមព្រៀងរួចហើយនេះយកមកបដោយសោះណាអីគេខំបំបត្តិបំបត្តិតិវា2គឺលទ្ធិវាអីគេបុន23ដុល្លារនិងបុនសិទ្ធិមនុស្សអន្តរជាតិពីប្របុនពេលហ្នឹងគឺជាបុនអាចឲ្យប្រទេសខ្មែរទាំងអស់រុងរឿងសិទ្ធិមនុស្សគឺជាកលការគ្រឹះចាយនៅក្នុងសិទ្ធិអន្តរជាតិបើប្រទេសណាអត់មានកលៃមួយនឹងទេប្រទេសនឹងអត់អាចអភិវឌ្ឍបានទេពីព្រោះ business ដែលធំធំមែនទែនសម្រាប់ខ្ញុំទៅជប៉ុនណាអូតែធំចេញពីអាមេរិកទៅនៅជប៉ុនចាគឺគេអភិវឌ្ឍគេចូលតែប្រទេសជប៉ុនបានលុះត្រាតែប្រទេសជប៉ុនគ្រប់សិទ្ធិមនុស្សប្រទេសខ្មែរយើងក៏ចឹងបើយើងគ្មានការគ្រប់សិទ្ធិមនុស្សទេកុំសង្ឃឹមថាពាណិជ្ជកម្មអូតែធំធំដូចជាម៉ារយុទ្ធហាយ៉ាត់អែនទេចាទៅស្រុកខ្មែរនោះគេមិនទៅទេ business គេធំណាស់គេមិនអាចព្រោះតែប៊ីសិនណេគេចាគេយកតែបោះចោលអរលីងទេព្រោះតែប្រទេសយើងនោះទេអញ្ចឹងគេមកនឹងតែធ្វើប៊ីសិនណេជាមួយយើងលូត្រាតែយើងនេះគោរពលទ្ធិប្រជាធិបតេយ្យលូត្រាតែយើងគ្រប់សិទ្ធិមនុស្សលូត្រាតែយើងមានច្បាប់មានទម្លាប់អញ្ចឹងការរុះរើគឺជាការដើរតាមលទ្ធិប្រជាធិបតេយ្យការដោះដូរគឺជាការដើរតាមលទ្ធិប្រជាធិបតេយ្យការផ្ដោតពីប៉ាក់មួយទៅប៉ាក់មួយកាន់អំណាចក៏ជាការលទ្ធិប្រជាធិបតេយ្យការមិនរុះរើហ្នឹងឯងដែលគេហៅថាកុំនេះកុំនេះឡើងហើយគឺថាចង់អីគេខ្មែរគេថាយ៉ាងម៉េចគេឡើងតើលលំចន់ដៅបាត់ឆប់ឈ្មោះចាឡើងតើឡើងដល់អណ្ដានឡើងដល់ឡើងដល់ចូលដល់អណ្ដៅអញ្ចឹងគេកុំនេះណាអញ្ចឹងមកខ្ញុំថាតាសោះខេងកុំយកវាសនាប្រជាជនខ្មែរកុំយកប្រតិជាតិក្មួយខ្ញុំនេះទៅរំលីដោយសារមាត់ខ្លួនឯងដោយសារក្រុមគ្រួសារខ្លួនឯងដោយសារប៉ះខ្លួនឯងណាប្រជាប្រដ្ឋខ្មែរប្រទេសជាតិយើងមានយូរលងមកហើយខ្ញុំសូមនិយាយម្ដងចាប់ពីពេលនេះតទៅជនជាតិខ្មែរយើងទាំងអស់ខ្ញុំដើរទៅទីណាដូចទីណាទៅដល់ប្រទេសជប៉ុនសូមមិនតែយុវជនដែលគាត់រស់នៅក្នុងប្រទេសជប៉ុននេះចាគាត់ស្គាល់លទ្ធិប្រជាធិបតេយ្យពិតប្រាកដណាគាត់ដឹងរបៀបដឹកនាំគេប៉ັດប្រកបណាគាត់និយាយម្ដងដូចម៉ែប្អូនឈ្មោះសាមារីចាគាត់និយាយនៅក្នុងអាការឡៃរបស់ខ្ញុំគាត់ថាប្រទេសជាតិគេនេះគេឲ្យតម្លៃប្រជាជនគេណាគេមិនដែលឲ្យអាប្រទេសនេះមកប្រជាក្រាប្រទេសនោះមកប្រជាក្រាទេចាទោះបីគេដឹកនាំជាធ្វើតាមគំរូលទ្ធិប្រជាធិបតេយ្យដែរក៏គេចងជាសម្ព័ន្ធក៏គេមិនឲ្យអ្នកឯងមកប្រជាក្រាដែរមិនមែននៅប្រទេសខ្មែរទាំងមូលឲ្យយូនប្រជាក្រាឲ្យចិនប្រជាក្រាប្រជាជនខ្មែរស្លាប់នៅក្នុងអាគី7ជាន់អត់តរោរឿងចិនទេដែលសុំលុយអុកញ៉ានេះអត់តរោរឿងចិនអត់ចេះច្បាប់ហើយប្រទេសគេមិនខុសពីអាមេរិកខ្ញុំនិយាយជាមួយគាត់មិនខុសពីអាមេរិកចាអូទៅថារៀនណាមានតម្លៃ Bachelor បាក់កែ Master អីក៏ដោយរៀនដូចគ្នាប្រជាជនគេក្នុងស្រុកគេតម្លៃខ្ពស់ជាងប្រជាជននៅក្រៅប្រទេសគេតម្លៃទាបជាងយើងវិញខ្មែររੂចាឲ្យលុយថោកចិនរੂអត់តន់ចេះខ្មែរវាឲ្យលុយថ្លៃយួនរੂវាឲ្យលុយថ្លៃវាអត់ដែលមានខ្ញុំប្រាប់បងប្អូនកាលតែខ្ញុំនិយាយនេះមិនមែនតកតងតារាជមន្ត្រីរាជការរដ្ឋគឺក្រុមហ៊ុននេះសូមមិនតែក្រុមហ៊ុនក៏គេទៅអញ្ចឹងដែរតែថាមន្ត្រីរាជការទៅគេអនុវត្តអញ្ចឹងខ្ញុំកំពុងនិយាយនឹងគឺក្រុមហ៊ុនមានន័យថាឯកជនចាឯកជនក៏គេធ្វើអញ្ចឹងដែរបងប្អូននៅសហរដ្ឋអាមេរិកក៏ចឹងដែរចាកែយើងចូលធ្វើគេឲ្យតម្លៃប្រជាជនគេក្នុងប្រទេសគេចាដោយសារតែអ្នកដឹកនាំគេចេះលើកស្ទួយប្រជាជនគេចេះលើកស្ទួយប្រជាការសិទ្ធិរបស់ប្រជាជនគេមុនគេស្រឡាញ់ប្រជាជនមុនគេប៉ុន្តែយើងអត់ទេយួនរੂឲ្យវាថ្លៃខ្មែររੂឲ្យយើងថោកអាហ្នឹងហើយដែលខ្ញុំថាដឹកនាំអីគ្រាន់តែប៉ាក់មកជំនាញមើងងាយប្រជាជនខ្លួនឯងបាត់ហាឡើងចាក់តែប្រជាជនដាក់គុកគេចា
ยูนปิ้งประตาได้จับไปดักกุ๊กเลยจันปิ้งกับฟงซ้อมสะดากับขณีอ๋อได้จับไปดักกุ๊กเลยแต่ขมายเป็นจับดักกุ๊กเหรอขมายจับดักกุ๊กอ่ะมันเมนท่าไม่เจี๋ยมองโอนยิบปิดกุ๊กนั่นนายนายโรไม่เออกุ๊กมองจ้ะนั่นเลิกไปพบโลกขยมมันได้คนกุ๊กเนี่ยนะแกคลังยังกุ๊กสอกขมายจ้ะยิบปิดกุ๊กไม่อ่านนายแต่มันอ๋อจ้ะขยมโซ่บักขมิ้นกุ๊กดักเด้บักขมโยกแต่ละกุ๊กลงงับไอเมย์เนี่ยบองโปนจ้ะเล่นแผลไม่ดอกสมบัติพยายามเนี่ยสามสิบเนี่ยจ้ะมนุนี่นะเมื่อตัวไปยืนจนมินตกปนังกระเอาจับกุ๊กกระเอาก็กดเนื้อจีมนุนได้กดเหม็นสัตว์ได้นะจ้ะการดักกุ๊กคือจิตกายเก๋กายไพร่จ้ะการดักกำเริบด้วยกดกายไพร่จะไปยืนดักกดดักสลับอันนั้นก็เหม็นหักกายไพร่ได้จ้ะรวมลบสุดมนุครั้งนะจ้ะอาการระเบียบนั่งอ๋อจังขยมปรามไปสักตาสอกเองกาพลาปโดกาดอโดการู้เรอนั่งหายก็ให้ท่านหลับที่เป็นกิจทับตายอยู่กามันรู้เรอกามันพลาปโดอันนั้นข้างหลับที่ก็มันนี่ได้ไปปรนนึกครั้งประเทศไรเนี่ยไอ้ทอยกามันเริ่มเต้เกอมันจำไปก็รู้เรอเนี่ยไอ้เต้เกอเนี่ยไอ้จอกเจงครูไอ้ข้ารีจานจ้ะเกอเลี้ยเล่นดำไหนครูไอ้ดำไม่รู้มันจำไปมกกลับมัดเกอหายมันปลอมจอกแกจะจ่อจริงจ่อจริงมันพร้อมจ่ออเมริกันก็ตอนปราบีซานังไงรีซานมนต์มรองจ้ะคือกิจเลี้ยงเลี้ยงจังมาขยมตาเนี่ยดักเนื้อขมิ้นกาตัวกระเตงขมิ้นจมในเจดังขมิ้นชันเตะขมิ้นกาพี่ยิมขมิ้นปัญญาเวมันไอ้ดักน้ำประเทศบานเต้กาดักน้ำประเทศเนี่ยนะเวคลั่งจึงดักน้ำครูซาตินจังขยมส้มปราบเตตาสกิงโปรเจกต์ปรวัตรอดไงนี้ก็รองจำดำน้ำเมตพรมในวัดระบาดลูกสามสีมันแม่งเต้ๆก็รองจำเต้เต้มวยกวาดคลายบัดบังตะใดเต้ปีกวาดคลายถอยกล้าวจะรบจำนวนเวียปิเคนคือดักน้ำได้กุมในจันบันเต้จะถอยตามตัวต่างอ่ะอันนั้นให้เขาเวียปิเคนจ้ะเต้ใบเต้ใบใส่เกตคือยกประเทศยกแต่มอจ้ะดักจีใบระบาดบันตีจันหายจับรับไปดาวปะตะเกตีนนี่จำในใบเนี่ยคือยังโปรยบารมีเกย์ไปมนโปรยบารมีเรื่องอัดไอ้ยำโปรยบารมีอัดเศรษฐกิจจ้ะอันเล่าเนี่ยแบบกระสับกระส่ายจังอัดเศรษฐกิจเกียร์จะมาขยมตาปนามปัญญาเตยตาสอกเข่งโลกมีนไปดองจีมันหนูเต้โลกได้มีนชิมรสจิตคลายเต้ขยมจังสู้ตรังเตยตรังเมาโลกมีนก็ได้บารมีเรื่องตักใดเต้โลกมีนก็ได้บารมีเรื่องเกย์โยกตักใดคลายทเวจีบันตีแต่เห็นเต้ไอ้โลกมีนได้กระเต้ทางก็มันได้จนเนี่ยบันทั่วเอาประเทศขมายังคลายแต่เจียวีไปเกิดใบชามแบบใบคายนุให้ได้บันวลจ้ะวลถอยโขยจังจ้ะให้ได้บันวลกองแต่ถอยโขยจังประเทศแกอาภิวัตประเทศแกจืดลื่นเปี้ยถ้าจืดลื่นอาภิวัตนี่นะมันเมนมีนลอยซังโอตายมุ้ยสับต่อตายนุ่งน้ำหนากาเต้มนนังแกซังโอตายแกเตยรอบรีบบันดังมันนั่งไงคือแตะตองตำเนตตำนองก็ประแต่มาจ้ะบ่มันจังสร้างเอาตายพริมขาดโจดาวจังตักได้ขมายก็โดยคลิปไหนบ่จ้างไปในกิจกรรมขมายรถบ้านรัวบ้านดำนาการบ้านเต้มวยมอนนึงแต่ดำสเปย์เตยตำเนตตำนองซาซันดำใบดำสเปย์บ้านโยสเปย์ตัวลุ่มมันเป็นสเปย์ใจมาฮะเกอาติงสเปย์ลุยจ่อเนี่ยดำนำกิจกรรมกระดอยโอ้ตายกระดอยไปในกิจกรรมกระดอยอุตสาหกรรมกระดอยเครื่องจักรกระดอยมันแม่นมันตอนแจ๊ะทเวอร์ตีพซาสลับแต่มาจับรับบักโรงจักรโนเตอันนั้นคือให้ทำให้บางบ่นโกนกาดมุนเอออันนั้นโกนกาดมุนเออจ้ะโกนกาดมุนเออจ้าบ้านเนี่ยปัดจิกขมายปัดประกอบเป็นนี่ตระโดหุ่นจ้าอันนั้นมันนี่ตระการดอดโดคือละทิปิจิตาไตมันนู้นได้มันพร้อมเดาเต้ได้จิกุมันนี่มันจังตาสอเฮงกดกระทะยกตักได้ขมายทเวอร์ละทิกุมันนี่ขยมก็จะมีปรับตาโลกมิ้นบ่มน้องโลกจังบ่มน้องระบาดโลกกี่ตาดาวตึงจังปั้นใต้คอมเพล็กซ์ทางประเทศประเทศไม่นึ่งองการสหประชาชาตินึ่งประเทศดาวจัดเกมันพร้อมเต้เกมันพร้อมเต้ปรามไม่ปรามติดนะยังมันพร้อมเต้จนจิตขมายมันพร้อมสหรัฐอเมริกาก็มันพร้อมประเทศจีจางก็มันพร้อมจังบำนองโลกอัดสมรักเต้บ้านโลกมันดาถอยกร้อยพวกยังก็ขมิ้นเปล่าเจริญได้
ចាប់ពីពេលនេះតទៅប្រជាប្រដ្ឋត្រូវតែងើបប្រជាប្រដ្ឋត្រូវតែដើរតាមលទ្ធិប្រជាធិបតេយ្យឲ្យជាប់បើយើងមិនដើរតាមឲ្យជាប់ទេប្រទេសយើងនឹងរលាយបាត់ពីផែនទីចាបងប្អូននឹងស្រាប់ហើយកាលណាយើងឲ្យតបចិនចូលសាររដ្ឋអាមេរិកគេរៀបចំប៉ារ៉ាម៉ាណូមកក្រាប់ពីក្រាប់រលីបាត់ទៅបាត់ពីអីគេនេះពីភពផែនដីណាបងប្អូនប៉ារ៉ាម៉ាណូវាស្គាល់ទេទឹកដីនោះតើវាដាក់ទៅវារលីបាត់ហើយអញ្ចឹងទោះបីយើងចង់ធ្វើក្រក៏បានដែរអញ្ចឹងមកខ្ញុំថាហ៊ុនសែននេះណាកំពុងតែអ៊ីនសែនថាឆ្កួតចាំតួខ្ញុំមិនចង់ប្រើភាសានឹងដាក់គាត់ទេវាមានមនុស្សល្អមនុស្សត្រឹមត្រូវមនុស្សដែលមិនចេះគិតក៏នៅតែមានខួរក្បាលគិតបន្តិចដែរអ្នកណាទៅយកបន្ទាយតាហានកុម្មុយនីសចិនដែលមានបំណងចង់គ្រប់គ្រងតំបន់សមុទ្រខាងត្បូងនិងគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកនោះយកមកដាក់ទឹកដីយើងអាស៊ីទាំងអស់មានឲ្យចូលទេនេះសូមមិនថាតៃវ៉ាន់ណាចេញគ្នាវាក៏មិនឲ្យចូលសូមមិនថាហុងកុងក៏មិនឲ្យចូលផងចូលទឹកដីវាប្រាប់ហ៎គ្រប់សិនមនុស្សគ្រប់លទ្ធិប្រជាតាមតៃអញ្ចឹងយើងហេតុអីមិនហ៊ុនសែនឲ្យជ្រួមម្លេះអញ្ចឹងមកខ្ញុំ៥សារម្ដងទៀតហ៊ុនសែនចាប់ពីពេលនេះតទៅកូនខ្មែរដូចគ្នានិយាយដូចគ្នាម្ដងឲ្យម្ដងទៀតមិនត្រូវការដឹកនាំនៅកុំនេះក៏មិនត្រូវការរបបទីក្រុងភ្នំពេញតទៅទៀតដែរគឺយើងងើបនេះគឺងើបដើម្បីអីគេចាដើម្បីការពារទឹកដីដើម្បីអីគេទៀតដើម្បីរុងរឿងពីព្រោះបើមានគណៈបព្វជិជនគ្មានអ្នកណាគេឲ្យពាណិជ្ជកម្មយើងទេពីព្រោះគណៈបព្វជិជនគេបានថ្កោលទោសថាគណៈបព្វជិជនមិនគ្រប់លទ្ធិប្រជាធិបតេយ្យមិនគ្រប់សិទ្ធិមនុស្សពេលហ្នឹងมันអាចមានពាណិជ្ជកម្មល្អបានទេអញ្ចឹងប្រជាជនត្រូវការមានការជ្រើសសូមមិនតែ President Obama ចាការដែលគាត់រាន់ជាមួយនឹងឡើងធ្វើ President ចាប្រជាជនគាត់កាត់មើលអាបើឲ្យឌីម៉ង់រ៉ាន់ល្អឬមិនល្អបើ Republic all Republican ល្អមិនល្អបើស្អាញ់បោះ Republican ទៅអាវាមានជាងមុនចាជឿកាគាត់ថាបើឲ្យឌីម៉ង់រ៉ាន់ទៅវាមានជាងមុនជឿទៅជ្រើសរើសហ៊ុនសែនប្រជាតកិច្ចហ៊ុនសែនយកប្រទេសខ្មែរធ្វើជាមន្ត្រីតបជាចិនហ៊ុនសែនទុកឲ្យយូរនឹងចិនចូលឆ្លៀនពីនអញ្ចឹងប្រជាជនមានការផ្លាស់ប្ដូរប្រជាជនមានការជ្រើសរើសហើយសម្រាប់ប្រទេសយើងដែលមានកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងកំភ្លេចណាប្រជាជនគឺជាម្ចាស់វាសនាណាប្រជាជនគឺជាអ្នករស់នៅក្នុងទឹកដីហ្នឹងនេះទឹកដីរបស់ខ្មែរមិនមែនសម្រាប់តាសខេងក៏មិនមែនសម្រាប់ហ៊ុនសែនដែរគឺប្រជាជនខ្មែរកំពុងរស់នៅអត់តន់ស្លាប់ទៅណាទេកំពុងតែបានខ្មែរអញ្ចឹងប្រជាជនត្រូវជ្រើសរើសហើយគឺជារកគណៈបកសង្គ្រោះជាតិពេលប្រកគណៈបកសង្គ្រោះជាតិគឺជាគណៈបកដែលពិភពលោកទទួលស្គាល់ទាំងអស់នេះគណៈបកទីក្រុងភ្នំពេញណាអត់មានអ្នកណាទទួលស្គាល់ទេមានតែកុម្មុយនីគ្នាវា3 4ក្បាលឯងតាសកេងគេថារបបទីក្រុងភ្នំពេញហ្នឹងគឺបោះឆ្នោត5ឆ្នាំគេទទួលស្គាល់មិនមែនទៅមើលអាម៉ាដារ៉ូលក្ខណៈសល់តែ5 10%ឥឡូវរកក្បាលមិនឃើញទេម៉ាដារ៉ូបោះឆ្នោតឯកបកបោះឆ្នោតម្នាក់ឯងបោះឆ្នោតមានអ្នកបោះឆ្នោតឲ្យមានអ្នកណាទទួលស្គាល់ឥឡូវហ្នឹងប្រជាជនទទួលស្គាល់ស្លាប់អត់មានណាគ្រប់ត្រូលប៉ុន្តែជាតិអត់ទទួលស្គាល់ទាំងអស់អញ្ចឹងបើទទួលស្គាល់ម៉ាដារ៉ូដោយទទួលស្គាល់ងាប់អញ្ចឹងក៏ដូចគ្នាដែរបើទទួលស្គាល់ហ៊ុនសែនទទួលស្គាល់ងាប់អញ្ចឹងខ្ញុំសូមជម្រាបប្រាប់ទៅតាសខេងយើងទាំងអស់គ្នាមិនទទួលស្គាល់របបទីក្រុងភ្នំពេញជាពិសេសយើងមិនត្រូវការរបបដឹកនាំដោយគណៈបកប្រជាជននេះយើងត្រូវការគណៈបកមួយដែលជាគណៈបកអាចពឹងពាក់ GPA អាចពឹងពាក់ EBA បានពីព្រោះមនុស្សត្រូវការរស់មនុស្សត្រូវការរស់អញ្ចឹងយើងជ្រើសរើសគណៈបកសង្គ្រោះជាតិទាំងអស់គ្នាលោកគ្មានសិទ្ធិខ្វះទេហើយខ្ញុំនិយាយចោលបន្តិចចាលោកក៏គ្មានសិទ្ធិបាញ់ប្រជាជនដែរលោកចង់នឹងសាកមើលរឿងហុងកុងបងប្អូនគេតែមើលប្រជាប្រដ្ឋហុងកុងមិនត្រឹមតែធ្វើបាតកម្មចូលដល់ម៉លទេចូលដល់ Airport ទេចាកន្លែងទីយន្តហើយបងប្អូនមើលបលីមិនទាំងហ៊ានបាញ់ហ្នឹងមិនទាំងហ៊ានបាញ់ទេចាប្រជាជនបាញ់តប់យកតប់យកបលីមិនទាំងហ៊ានមកវាយហ្នឹងបលីគាត់ក៏ជាបងប្អូនរបស់ប្រជាជនហុងកុងគាត់ជាតែការពារការពារធ្វើតាមទូនីតិដែរចាពេលប្រុសគាត់ខ្លាចបាត់បង់ប្រទេសនៅមួយដែរគាត់ខ្លាចបាត់បង់សេរីភាពពេលប្រុសចិនវាមិនមែនធម្មតាវារៀបចំសម្ពយុទ្ធវាបោកតាអាសម្ពយុទ្ធហ្នឹងធៀបប៉ាត់វាយកកំភ្លើងធំដើម្បីថាមានកាយវាផ្ទុះមុនយើងចាហើយណាកុំនេះអញ្ចឹងយើងក៏ដូចគ្នាដែរនៅកោបាកងតបនៅសុខខាមិនខុសពីយើងទេមិនខុសពីហុងកុងទេគាត់ក៏ដូចតែគ្នាដែរ
គាត់មិនអាចសម្លាប់ប្រជាជនខ្លួនឯងបានទេពីព្រោះគាត់នឹងនេះប្រឹងណែគាត់ប្រឹងណែនឹងរាល់ថ្ងៃគាត់ភ័យចង់ងាប់នេះអង្គបាស្រុកបាត់ភ័យជាងយើងទៀតកងតាត់ស្រុកបាត់ភ័យជាងយើងភ័យគេបាត់បង់ទឹកដីភ័យខ្លាចធ្លាក់ខ្លួនទៅនឹងវាវិឃាតម្ដងទៀតភ័យខ្លាចទឹកដីខ្មែរបាត់ពីពិភពលោកទៀតចាគាត់ភ័យណាស់អញ្ចឹងការស្រលស្រលគេតាឯងត្រូវតែពិចារណាម្ដងឲ្យម្ដងទៀតដឹកនាំប្រទេសក៏ដោយដឹកនាំគ្រួសារក៏ដោយធ្វើជាមនុស្សម្នាក់ក៏ដោយត្រូវតែទទួលស្គាល់ការប៉ិតចាបើថាមិនទទួលស្គាល់ការប៉ិតទេចាតាសោកគេងឯងនេះមើលជីវិតនេះស្មាតអន់ជាងមន់ទៀតអន់ជាងមន់នេះពីណាគេណាអីអោវិចោសានណាយើងរវល់ចាអញ្ចឹងប៉រលីគឺមាត់ហ៊ុនសែនណែខ្ញុំប្រាប់ហ៎បើហ៊ុនសែនមិនរំលីគណៈប៉សង្គ្រោះជាតិទេណាបើហ៊ុនសែនមិនរលីទេណាកម្មសង្ឃឹមថាអន្តរជាតិជួយយើងអញ្ចឹងឆ្នាំ2013យើងងើបនោះបងប្អូនថាចេះងើបផ្ទុះ2013បានសម្រេច No way No way ខ្ញុំមកក្រោយបញ្យល់តិចណែកាល2013បងប្អូនងើបមែនទេបងប្អូនថាងើបវាយប្រៃព័តអត់ប្រៃព័តបានទេប្រទេសខ្មែរមួយអាចឈ្នះប៉ិតប្រកបតัวតែអន្តរជាតិទទួលស្គាល់បើសិនជាយើងងើបគេមិនគ្រប់គ្រងយើងផងយើងងើបអត់ទទួលស្គាល់ទេអញ្ចឹង2013នេះมันខ្លាំងឯងចំណាយ2019នេះបានខ្លាំងប្រជាប្រដ្ឋខ្មែរងើបទាំងអស់អង្គការសហប្រជាជាតិសហរដ្ឋអាមេរិកប្រទេសដទៃៗទៀតមិនថាអាស៊ាននេះចាក៏នៅជាមួយយើងដែរពេលហ្នឹងបងប្អូននឹងនេះបើហ៊ានប៉ះតែជីវិតខ្មែរតែម្នាក់ហ៊ុនសែនទទួលខុសត្រូវនៅលើឆាកអន្តរជាតិហើយអញ្ចឹងខ្ញុំសូមថយក្រោយបន្តិច2013យើងងើបដើម្បីឲ្យអន្តរជាតិទទួលស្គាល់យើងងើបដើម្បីឲ្យប្រទេសគេមើលឃើញថាសង្គ្រោះជាតិនេះមានកម្លាំងដើរតាមលទ្ធិប្រជាធិបតេយ្យអញ្ចឹងมันតន់ឈ្នះតែ2013តែ2019នេះងើបបានល្អអញ្ចឹងមកខ្ញុំថាយើងត្រូវងើបទាំងអស់គ្នាងើបទាំងអស់គ្នាគេហៅថាយ៉ាងម៉េចកម្លាំងមកលទ្ធិប្រជាធិបតេយ្យពេលថាលទ្ធិប្រជាធិបតេយ្យគេមិនដល់ងើបបន្តិចគេតែងើបបន្តិចចាញ់គេហើយកុំនីវាបោចាពេលថាលទ្ធិប្រជាធិបតេយ្យបងប្អូនមើលបាតការនៅស្រុកគេមើលចាមកម្ដងមកអ៊ូវរ៉ាយចាបងប្អូនមើលហុងកុងហ៎វាមកម្ដងសោះ2លានអ្នកម្ដងវាមកសានចឹងអានឹងកៅអីទេប្រជាជនគេចាប់ដើមយល់ពីលទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងអគ្រីក៏ត្រូវតែទទួលស្គាល់ការពិតចាប់ពីពេលនេះតទៅមិនថាខ្មែរនៅទីណាមិនថាខ្មែរនៅជើងត្បូងត្រូវងើបទាំងអស់គ្នាពេលនោះហើយបងប្អូននឹងស្គាល់ចម្លើយពិតរបស់ពួកកុម្មុយនីកុម្មុយនីវាខ្លាចបំផុតយើងងើបកុម្មុយនីវាខ្លាចបំផុតនេះពេលយើងងើបហើយអន្តរជាតិមើលឡាយរបស់យើងនេះខ្ញុំសូមជំរាបមួយទៀតណាហុងកុងណាមិនដូចយើងណាពីប្រពៃជនគាត់ងើបខ្លួនឯងអ្នកស្រីខារ៉ូលីមហ្នឹងគាត់ជាអ្នកសង្កត់ឲ្យហុងកុងអញ្ចឹងខ្ញុំមើលតាមព័ត៌មានអាមេរិកកាំង CNN គេថាយ៉ាងម៉េចហ៎គាត់ងើបដោយសារអីហ៎បងប្អូនណាសង្កត់ទៅសារជនជាតិហុងកុងមែនតើទៅបីយ៉ាងណាក៏ខ្ញុំកាត់ទៅសារមែនតើវីរភាពនៃជនជាតិហុងកុងគាត់ងើបដោយសារអីបងប្អូនណាគាត់នៅ Facebook សោះចាគាត់ connect គ្នាតាម Messenger ចាគាត់និយាយគ្នាតាម Messenger គាត់ថាងើបមកតែម្ដងពុទ្ធោគ្រាន់តែ Messenger សោះគ្រាន់តែតាម Facebook សោះធ្វើឲ្យប្រជាជនហុងកុងពេញផ្លូវអេខ្លាំងមែនតំព័រ Facebook មិនចាំមកខ្ញុំប្រាប់បងប្អូនថាកុំចោលតំព័រ Facebook ចំនួនសង្គ្រាមពីមុនកើតអីវិទ្យុគឺជាអីគេគឺជាផ្លូវមួយសម្រាប់ធ្វើសង្គ្រាមប៉ុន្តែសម្រាប់ទំព័រ Facebook ឥឡូវ Facebook គឺជាផ្លូវមួយសម្រាប់ធ្វើសង្គ្រាមខ្ញុំចង់ស្វែងរកកន្លែងហ្នឹងឥឡូវរកបានហើយចាហុងកុងងើបដោយសារ Messenger គាត់ connection ពីម្នាក់ទៅម្នាក់ពីម្នាក់ទៅម្នាក់អេតុបលេងជាប់ឲ្យម្ដងនេះទំព័រ Facebook ឡាំងមែនចាអញ្ចឹងបងប្អូនហ្នឹងហើយបែរតែបាននេះខ្ញុំចេះនិយាយប្រាប់បងប្អូនថាខ្ញុំប្រាប់បងប្អូនបងប្អូនខ្លះសឹកមិនជឿនាងខ្ញុំតែស្ដាប់យូរៗទៅបងប្អូននាងជឿខ្ញុំប្រាប់ថាម៉េចខ្ញុំមិនចាក់ចេញជាដាច់ខាត
ខ្ញុំមិនចាក់ចេញជាដាច់ខាតរហូតដល់បងប្អូនខ្មែរមានសិទ្ធិសេរីភាពមានកិច្ចប្រំពៃទីក្រុងប៉ារីសលទ្ធិប្រជាធិបតេយ្យមានការដឹកនាំដោយថ្នាក់ដឹកនាំសង្គ្រោះជាតិមានពេញកម្មតើខ្ញុំចាក់ចេញទៅគេឡើងសម្រាប់ឥឡូវសម្រាប់មកពីជប៉ុនមានកម្លាំងជើងមុនទៀតអាសាប្លុកអញខ្លាចអញមែនប្លុកអញខ្លាចអញមែនណាអមអីឲ្យវាមកតាមតាណាសិនណាចាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនកន្លែងហ្នឹងណាចាហុងកុងណាបណ្ដាញតាម Messenger ឯងបេងមកផ្លូវអញ្ចឹងមកខ្ញុំថាសង្គមនេះជំនាន់នេះជំនាន់ Technology ផ្ដាច់ការទុកមិនបានទេទេចាផ្ដាច់ការគឺបរាជ័យនៅក្នុងទំព័រ Facebook ហើយចាបាទគ្មានប្រយោជន៍ទេទៅមើលទូទូអាចុំកសល់ទៅអញ្ចឹងបានលលីខសល់អូម្នាក់នេះហើយភាសានឹងខ្ញុំប្លុកម្នាក់នឹងមួយចាស់អូខេប្លុកផលគុលមួយចាស់ទុកក៏មិនចំណាញ់ដែរចាគេខ្ពើងគ្មានណាគេខ្លាចឯងទេចាអរគុណអរគុណចាអញ្ចឹងខ្ញុំគ្រាន់ចង់ប្រាប់បងប្អូនហើយខ្ញុំប្រាប់ថាតាតាសោកគេថារដ្ឋាភិបាលលោកឯងដឹកនាំដោយកុម្មុយនីសរដ្ឋាភិបាលលោកឯងដឹកនាំដោយនាំប្រជាជនតែស្លាប់ទាំងអស់គ្នាខ្ញុំសួរលោកបន្តិចមកខ្ញុំសួរតាសខេងបន្តិចសួរកូនទៅសួរមិនទៅសួរអ្នកដតៃទេតាសខេងឯងយកទៅសួរកូនខ្លួនឯងមើលចាបើតាសខេងនាំកូនទៅស្លាប់ចោលទេវាសុកចិត្តឲ្យតាសខេងទៅស្លាប់ចោលទេណែបងប្អូនមិនសួរអ្នកក្រៅទេតាសខេងឥឡូវសារណែអាកូនកូនអញយកឲ្យតែបាញ់ចោលអញយកឲ្យតែស្លាប់ចោលហើយសុកចិត្តទេស្មាតោហុងកុងវាកូនរបស់ចិនឯងយកអញទៅស្លាប់ចោលអញប្រាប់ឯងអញតវ៉ាឯងតវ៉ាតខ្សែជីវ៉ាអង្គងវាតវ៉ាតខ្សែជីវ៉ាចាវាថាបើមិនបានសិទ្ធិមនុស្សទេវានៅក្រៅពេញផ្លូវហ្នឹងឯងអឺអានឹងឲ្យវាតាអាចិនមិនឲ្យវាអញ្ចឹងតាសក់គេសួរកូនណាមានកូនមកនេះហៅវាមកហៅជុំអញនាំឲ្យទៅបាញ់ចោលហើយសុកចិត្តទេហេតាសក់គេតាសក់គេអើហេអើក្រោយប៉នក្រោយមានអាសុកចិត្តងាប់ទៅវើយចាចេះនិយាយទៅកើតមិនឲ្យយើងងើបមិនឲ្យយើងតបាមិនឲ្យយើងរុះរើអេណែអត់រើរើងាប់ទាំងយើងដែរហ្នឹងវាស្អុយដល់យើងដែរអញ្ចឹងរដ្ឋាភិបាលនេះឯងមិនទាំងគ្រប់សិទ្ធិមនុស្សផងរដ្ឋាភិបាលនេះឯងបដាក់ពាណិជ្ជកម្មអស់ហើយហ្នឹងរដ្ឋាភិបាលនេះឯងដឹកនាំដោយមកប៉ះគាត់ហ្នឹងមិនឲ្យគេរុះរើអញ្ចឹងទុកឲ្យវាងាប់ទាំងអស់គ្នាអញ្ចឹងខ្ញុំមិនមែនចង់និយាយច្រើនទេចាប់ពីថ្ងៃតទៅទទួលស្គាល់ការពិតទៅជនជាតិខ្មែរយុវជនខ្មែរគ្រប់ទៅទីគេស្គាល់លទ្ធិប្រជាធិបតេយ្យពិតប្រាកដណាចាមិនបាច់ទៅបិទទេគេបិទអតិវិរ23ដុល្លារចោលបិទអតិវិរសិទ្ធិមនុស្សចោលទេវាកំពុងមកនៅក្នុងបេះដូងយើងទាំងអស់គ្នាហ្នឹងបិទធ្វើអីនៅឲ្យប្រជាជនស្គាល់ចរិតពិតថារដ្ឋាភិបាលមិនទាំងគ្រប់សិទ្ធិមនុស្សផងចង់ឲ្យគេគ្រប់ខ្លួនឯងហើយចង់ឲ្យគេហ្នឹងលើកដំកើងហើយចង់ឲ្យគេហ្នឹងឲ្យដឹកនាំតទៀតខ្មែរថាចេះអញប្រាប់ហ่ะតែមួយថ្ងៃទៅចាំចង់បានហ៎កំតាលោកសំស៊ីគាត់ទៅគិតគូកាទូតច្បាស់លោះចាគាត់ខ្លាចដែរពីព្រោះមិនស្រួលទេចាគុំនេះវាប៉ិនស្រាក់បលាដែរអញ្ចឹងគាត់ថាមើលច្បាស់សិនចាមិនស្រួលដល់ផងខ្លួនហើយណាបងប្អូនម៉ានយើងនៅមួយគុំនេះយូរចាដូចចំនួន75មុន75ចាវារនុកចានណាអញ្ចឹងគាត់ថាមើលអីមែនតើជីវិតមនុស្សណាធ្វើសង្គ្រាមបើស្លាប់មនុស្សគេមិនហៅអ្នកខ្លានគេមិនហៅមេតបល្អទេមេតបបកាយគេមិនហៅស្លាប់មនុស្សទេតាសោកេងមិនដឹងនឹងកំភ្លើងតាសោកេងបាញ់អត់ចេញទេកំភ្លើងចេះចាប់បាញ់អត់ចេញបើយើងកំភ្លើងចេញចិនមកបាញ់យើងឲ្យចិនសងហើយតែចេញគ្រាប់មកចេញគ្រាប់ចិនសងហ្នឹងម្ដងនេះគ្រាប់របស់ឯងនៅប្រទេសឯងចុះមិនគ្រាប់របស់ឯងមកនៅប្រទេសខ្មែរចាប់ឯងសងម្ដងខ្ញុំនិយាយឲ្យអស់ទាំងអស់គ្នាបងប្អូនខ្មែរត្រូវទទួលស្គាល់ការពិតឲ្យតែមានកំភ្លើងចិនព្រោះកំភ្លើងវាមានដាក់លេខវាមានឈ្មោះរបស់វាឲ្យតែកំភ្លើងបាញ់ប្រជាជនខ្មែរគឺចាប់អាចិនសងពីប្រកងតាប់ចិនมันអាចមាននៅក្នុងប្រទេសខ្មែរគឺនិយាយច្បាស់ច្បាស់ហ្មងប្រទេសខ្មែរទាំងមូលកំភ្លើងនោះចេះចាប់អស់ហើយហ្នឹងចាវាដែរទិញកំភ្លើងឯងបើវាទិញកំភ្លើងมันដែរក្បាលយូនក្បាលចិនចូលទឹកដីខ្មែរឯងអារដ្ឋាភិបាលដែរទិញកំភ្លើងឯងចាដល់ពេលកំភ្លើងចិនពេញទឹកដីខ្មែរវាថាវាទិញកំភ្លើងហ៊ុនសែនទិញពីកាលសម្ដេចសីហមុនីអត់លើនិយាយផងតាសានឯងអត់មានអំណាចទិញទេពីព្រោះតាសានជានាយករដ្ឋមន្ត្រីចានាយករដ្ឋមន្ត្រីអត់មានសិទ្ធិទេណាតិចច្រឡំតាប្រជាជនអត់ចេះច្បាប់ក
ខ្ញុំនឹងបង្ហាញច្បាប់ទៅប្រជាជនខ្មែរទាំងអស់នាយករដ្ឋមន្ត្រីអត់មានសិទ្ធិទិញកំភ្លើងទេទិញកំភ្លើងគឺស្ដេចស្ដេចគឺជាអគ្គមេបញ្ជាការណាហ្នឹងហើយត្រូវបានប្លុកតែប្លុកដោយជោគជ័យត្រូវបានប្លុកពលគុណហ្នឹងហើយលោកណាប្លុកបានចាកំពុងអ្នកហ៊ុនសែននិងតាសខេងកំពុងតែបន្លប់ខ្មែរបោកប្រាស់ខ្មែរតាខេងតាខេងជាខ្មែរតាខេងជាខ្មែរខ្ញុំក៏ជាខ្មែរហេតុអីបានគំនិតខុសគ្នាហេតុអីក៏ឈាមរត់មកខុសគ្នាតាខេងមួយថ្ងៃមួយចេះតែចង់សម្លាប់ខ្មែរតាហ៊ុនសែនមួយថ្ងៃមួយចេះតែចង់ឲ្យខ្មែរក្រតាហ៊ុនសែនចេះតែចង់ឲ្យខ្មែរទៅដើរតាមកុម្មុយនីខ្ញុំងេចឡើងទៅណាក់ដឹកនាំសង្គ្រោះជាតិបងប្អូនខ្មែរជាច្រើនហេតុអីក៏មានមេដុំខប់ពីតាខេងចេះតែចង់ឲ្យខ្មែររុងរឿងចេះតែចង់ខ្មែរឲ្យដើរតាមលទ្ធិប្រជាធិបតេយ្យគេហៅថាសេរីចេះឲ្យខ្មែរនឹងមានវិជ្ជាកម្មលចាំបើជាមេដឹកនាំវាខប់ពីរះឆ្ងាយម្លឹងតើយើងទាំងអស់គ្នាមិនឲ្យរុះរើយ៉ាងម៉េចរុះរើអីគឺរើចោលម្ដងហេប្រជាជនថាអញរើចោលចាបើមិនរើចោលណាដឹកនាំប្រទេសអភិវឌ្ឍណាតើមើលចាខ្មែររត់ទៅដល់ប្រទេសគេគ្រប់គ្នាចាបើចេះប្រទេសខ្មែរទាំងមូលវាសេវាសេឡើងវាលពេញចាតើជាអត់មានកន្លែងនៅរត់ទៅនៅប្រទេសគេអស់អញ្ចឹងមកខ្ញុំថាបើយើងបណ្ដោយឲ្យហ៊ុនសែននិងតាសុខេងមកបោកយើងទៀតនោះស្មាតោះតម្លៃតិចណូឡូជីសម័យនេះវា no work ហ៎ចាមិនត្រឹមតែមើងងាយប្រជាជនខ្មែរទេណាមើងងាយតិចណូឡូជីទៀតណាចាសម័យនេះណាលែងបោកបានហើយតាខេងអើយចំនួនមិនយូនវាបោកយើងបានចិនវាបោកយើងបានយើងអត់មានអន្តរបណ្ណាញដល់អញ្ចឹងទៅវាបដោរុកវាបដោរុកបដោຫມាត់ដូចយើងឥឡូវបដោមិនបានដើមបាននេះចង់ឲ្យបដោទៅបីសាយក៏គេស្គាល់ដែរពីព្រោះថ្នាក់ដឹកនាំអ្នកគមត្រូលគណៈបាសង្គ្រោះជាតិគេស្គាល់កូនឲ្យគេច្បាស់ណាគឺបដោហ៊ុនសែនគឺមិនឲ្យយួនចោលគឺមិនឲ្យគុំនេះចោលពេលណាទឹកដីរបស់យើងបានរំដោះដឹកនាំដោយសង្គ្រោះជាតិត្រូវយកច្បាប់អន្តរប្រវេសមកអ្នកណាក៏យួនក៏ចាញ់ក៏ឯងចោលខុសចាប់យកឲ្យទៅវិញមិននឹងយកឲ្យទៅចាប់ឲ្យដាក់គុកខ្លួនដាក់គុកហែងឲ្យញ៉ាំបបោបាយជ្រុកសិនបានយកឲ្យទៅដាក់ប្រទេសវាវិញបើមានរដ្ឋាភិបាលវាមើលប្រជាជនឯងស្រួលបូតាក់ដីខ្មែរមិនមែនធំសារ៉ាំយកសង្រ្គាមពួកឯងធម្មតាទេចាយើងត្រូវនិយាយច្បាស់ណាបងប្អូនប្រជាប្រខ្មែរត្រូវនិយាយដូចគ្នាណែបើមិននិយាយទេខ្ញុំនិយាយមុនក៏បានបងប្អូនបន្តពីក្រោយចាម្ដងនេះអាចិត្តខិតគឺបានការពេលណាឆ្នាំដឹកនាំដឹកនឹងប្រទេសហើយជនអន្តោប្រវេសជាពិសេសយូរនឹងចិនក៏កាក់កំហុសហ្មងអានឹងមកស៊ីទឹកដីអានឹងមករំលីទឹកដីយើងយកខែងទៅទឹកដីហើយវិញមិននឹងយកឲ្យដាក់គុកខែងបើមានដល់រដ្ឋាភិបាលឯទៀតមើលការខុសត្រូវប្រជាជនឯងឲ្យស្រួលណាកុំយកកុំយកទឹកដីខ្មែរជាសង្គ្រាមរបស់ឯងយកមកសាកកាប់ដាល់យកមកសាកបំផ្លាញជាតិយើងយកមកសាករំលីសាសយើងចាទៅយកឯតោះមកក្បាលក៏មិនឲ្យនៅដែរចាមកក្បាលក៏មិនឲ្យនៅដែរឲ្យខុសច្បាប់មិនថាឲ្យមានសម្បត្តិស្នាមមនុស្សយើងនេះណាបើយើងមិនសម្អាតអាសង្រាមអស់នឹងទេវាចូលភ្នែកយើងយើងខ្វាក់គ្រប់គ្នាខ្មែររត់ថ្ងៃល្ងិតភ្នែកដោយសារតែសង្រាមយួនសង្រាមចិនវាចូលហ្នឹងបើមិនល្ងិតមើលគ្នាមិនដឹងមិត្តឬភ័ក្រមើលគ្នាមិនដឹងថាញាតញោមយើងឯងមើលឃើញថាសង្ស៊ីសាច់ហត់ឈាមគ្នាណាដោយសារសង្រាមយួនវាចូលអស់អញ្ចឹងសង្រាមយួនយកឲ្យទៅវិញអស់សើជ្រៅអស់ប្រវត្តិរុកវាអស់បើវាមកខុសចាប់អាវាកាត់ស្រុកខ្មែរក៏យកវាឲ្យទៅវិញណែវាមកខុសចាប់ក៏ដោយវាកាត់ស្រុកខ្មែរទៅយកឲ្យទៅវិញត្រូវយកឲ្យទៅវិញចាត្រូវយកឲ្យទៅវិញចាបើចង់អភិវឌ្ឍទឹកដីដកអាពីនឹងចេញបើមានអាពីនឹងកុំសង្កមអភិវឌ្ឍទឹកដីចាមានតែរលីទឹកដីមិនបានអភិវឌ្ឍឲ្យរលីទៀតចាម្នាក់ណាស្ដាប់មិនចូលប្លុកវាចោលចាដកសញ្ជាតិចោលចាមិនដកសញ្ជាតិទេចូលសញ្ជាតិក៏ដោយពើពើចូលសញ្ជាតិប្រឡំហ្នឹងចាហ៊ុនសែនចេះតែឲ្យសញ្ជាតិទៅយូនវាគឺជាសង្រាមរបស់យើងបើຕົកវាខ
ខ្មែរយើងនេះចាភ្នែកនឹងខ្វាក់អស់ហើយចាវាមើលទៅជនជាតិខ្មែរគ្នាឲ្យឆ្លោះគ្នាបែកប្រមាថឆ្លោះគ្នាបែកប្រមាថរាល់ថ្ងៃគឺដោយសារសង្គ្រាមយួនចូលភ្នែកចាវាមើលទៅវាបាំងអត់លេងហ៎ចាអញ្ចឹងឆ្នាំនឹងនាំសង្គ្រោះជាតិដឹកនាំត្រូវតែយកច្បាប់អន្តរប្រវេសហើយស៊ើបអង្កេតចាដាក់បន្ថែមការស៊ើបអង្កេតអាយហើយតាប់ក្រសួងស៊ើបអង្កេតដាក់ឲ្យច្រើនបន្តិចចាពីព្រោះបើមានពួកវាគឺយើងមិនអាចអភិវឌ្ឍបានទេទឹកដីមួយនេះចាអញ្ចឹងខ្ញុំចង់ប្រាប់ទៅតាសកេងវិញថាលោកសកេងខ្លៃបែបនេះនៅក្នុងពិធីសម្ពោធបែបឲ្យប្រើប្រាស់ស្ពីនខ្ញុំសូមអានបន្តគុំត្បែងមានជ័យស្រុកបាននខេត្តបាត់ដំបងនៅព្រឹកថ្ងៃទី14សីហាទីកាលនៅឡានៅជាមួយគុំរីត្រីចិត្តនៅប្រទេសថៃឯណោះវិញបាទចិត្តមិនដាច់មិនមែនមានដឹកឡានចិត្តដល់ច្រមុះទៅហើយទើបលោករដ្ឋមន្ត្រីរូបនេះធ្វើជាចិត្តល្អដាក់ពលរដ្ឋបែបនេះលោកបន្តថាការធ្វើជានយោបាយល្អនេះគឺជាការខំលួងចិត្តពលរដ្ឋកុំឲ្យតវ៉ាដើម្បីបាក់ពួករបស់ខ្លួនបានបន្តអំណាចទៅមុខទៀតតែប៉ុណ្ណោះពលករខ្មែរធ្វើការផ្នែកកាត់ដេរនៅទីក្រុងបាងកកលោកច័ន្ទបូរីប្រាប់អាស៊ីសេរីថាបើទោះបីជារដ្ឋាភិបាលធ្វើចិត្តល្អយ៉ាងណាក៏ដោយក៏មិនអាចបោកបញ្ឆោតពលករខ្មែរនៅប្រទេសមិនឲ្យអមដំណើរលោកសំរងស៊ីវិលចូលស្រុកបានដែរលោកបញ្ជាក់ថាប្រជាធិបតេយ្យនៅកម្ពុជាបានស្លាប់បាត់ទៅហើយដោយសាររបបលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងដ៏សំខាន់ជាមួយគណៈបកកាន់អំណាចនោះចោលដូច្នេះធ្វើសង្គ្រាមមិនស្គាល់សត្រូវធ្វើសង្គ្រាមតែឯងវិញទេកម្ពុជានៅតែជារបបក្រុមមួយចំនួនចេះអេអូចអេអូចមកដល់តាសោកឃើញចេះចាំងរហូតដល់ចាញ់បោកគេហើយបាទទៅបីជាខាងរដ្ឋាភិបាលគិតពីនេះខាងលោកសោកឃើញគិតពីនេះក៏ពិតមែនប៉ុន្តែខ្ញុំនៅតែប្រកាន់ចំហថានឹងទៅជាមួយគាត់ល្អហើយចង់អោយទីកម្ពុជាបានបាត់បង់ទៅទីជាតិកម្ពុជាគោចំហអនាគតគឺចៅខ្ញុំតែជាយ៉ាប់ហើយបើសិនជាស្ថានភាពបច្ចុប្បន្នយ៉ាប់យើងយ៉ាងនេះគិតថាស្រួលតែគិតតែចំពោះពលករយើងចំណាក់ស្រុកគឺចេញមកស្ទើរតែអស់នៅប្រទេសកម្ពុជាទៅហើយរាប់ម៉ឺនរាប់ពាន់ហើយឲ្យអត់ត្រឹមត្រូវត្រូវដកចេញពលករនៅប្រទេសថៃនេះជីមផាថៃថាលោកសរខេងមិនបាច់មកប្រដៅដល់ប្រពរខ្មែរឲ្យចេះគោរពច្បាប់នោះទេព្រោះពលរដ្ឋបានប្រើប្រាស់សិទ្ធិរបស់ខ្លួនតាមរដ្ឋធម្មនុញ្ញមិនឲ្យខុសច្បាប់ឡើយលោកសូមឲ្យតែអាជ្ញាធររបបលោកហ៊ុនសែនកុំយកច្បាប់ទៅទ្រាប់អង្គុយហើយនាំគ្នាវាយធ្វើបាបដល់ពលរដ្ឋរបស់ខ្លួននោះបានហើយពលកររូបនេះបន្ថែមថាពលករខ្មែរនៅថៃរាប់លានអ្នកខ្លួនអមដំណើរលោកសំរងស៊ីចូលស្រុកតែទាំងអស់គ្នាហ្នឹងស្វែងរកអ្នកសុខខ្មែរក៏គេងើបដែរកម្ពុជាម្យ៉ាងទៀតការរួមដំណើរនេះបើទោះបីជាស្ថិតក្នុងភាពគ្រោះថ្នាក់បែបណាក៏ពួកគាត់មិនស្ដាយក្រោយដែរខ្ញុំអត់មានអក្សរសម្ដែងជាជីវិតដើម្បីជួយជាតិមាតុភូមិរបស់ខ្ញុំដែរខ្ញុំអត់ស្ដាប់ទេការពីនីវពីមន្ត្រីរបស់ CVP ហើយខ្ញុំអត់ខ្លាចទេខ្ញុំនៅតែជំរុញឲ្យប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកសូមមេត្តាក្នុងប្រទេសថៃក៏ដោយបើសិនតែមានគេបើកដៃឲ្យធ្វើបាតកម្មនៅក្នុងប្រទេសថៃខ្ញុំក៏ពីនីវប្រជាពលរដ្ឋពលករនៅក្នុងប្រទេសថៃឲ្យធ្វើបាតកម្មនៅក្នុងប្រទេសថៃដែរប៉ុន្តែនៅថ្ងៃខាងមុខបើសិនតែមានការតវ៉ាដើម្បីទាមទារស្ដារលទ្ធិប្រជាធិបតេយ្យទាមទារឲ្យមានការដោះលែងលោកប្រធានក្រុមប្រឹក្សាទាមទារឲ្យលោកហ៊ុនសែនធ្វើម៉េចឲ្យប្រទេសជាតិរស់ឡើងវិញខ្ញុំនឹងចូលរួមអ្នកសម្របសម្រួលនឹងអង្គការអង្គការ Conference លោកកនសាវាងលើកឡើងថាការចូលរួមកិច្ចការនយោបាយនិងការចូលរួមធ្វើបាតកម្មដោយសន្តិវិធីគឺជាសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលមានចែងក្នុងរដ្ឋធម្មនុញ្ញមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបន្តថាលោកសខេងអំពីវនីវដល់ពលរដ្ឋនេះដោយសារព្រួយបារម្ភខ្លាចសហភាពអឺរ៉ុបបដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិជាពិសេសកម្មកររោងចក្រអត់ការងារធ្វើដែលធ្វើឲ្យពលរដ្ឋមួយចំនួនមិនពេញចិត្តនឹងរដ្ឋាភិបាលសពថ្ងៃហើយនាំគ្នាចូលរួមធ្វើបាតកម្មជាមួយគណៈបកប្រឆាំងស្របពេលដែលលោកសំរងស៊ីប្រកាសធ្វើចូលស្រុកវិញនៅឆ្នាំ2019នឹងបានអំពាវនាវពលរដ្ឋឲ្យចូលរួមធ្វើបាតកម្មស្ដារប្រជាធិបតេយ្យនៅកម្ពុជានោះអញ្ចឹងរឿងសំខាន់ថាតើការបោះឆ្នោតកន្លងមកហ្នឹងវាមានការសັບចិត្តទីជាទីពាក់ព័ន្ធនឹងហើយឬនៅហើយហេតុអីបានវាអាចវាកើតឡើងនៅបញ្ហាឬនឹងតែការសព្វព្រោះរឿងវិញណាបើសិនជាវាមានបញ្ហាកើតឡើងលើរឿងហ្នឹងដែលមិនសុខចិត្តលើរឿងហ្នឹងដល់ពីណាគេបើថាដល់ជាបរដ្ឋត្រូវតែដោះស្រាយថាតើយើងត្រូវដោះស្រាយដល់ពីមិនខ្វល់អាចដោះស្រាយដល់ពីមិនហ្នឹងគឺជាតែនយោបាយហ្នឹងទេដែលលោកអាចទៅជ័យជាពិសេសយើងមើលឃើញហើយការទាមទាររបស់សហគមន៍ជាតិនិងអន្តរជាតិទាក់ទងលើរឿងសិទ្ធិមនុស្សរឿងសេរីភាពនយោបាយជាដើមហ្នឹងអាហ្នឹងជាចំណុចដែលត្រូវតែចាត់ការស្ដារឡើងវិញបាទថ្ម
ថ្មីៗនេះក្រុមអង្គការសង្គមស៊ីវិលនិងសហជីពពិនិត្យឃើញថាស្ថានភាពសិទ្ធិមនុស្សនិងសិទ្ធិការងារនិងប្រជាធិបតេយ្យនៅកម្ពុជាមានការវិវត្តតិចតួចបំផុតការវិវត្តនោះគឺរបបក្រុងភ្នំពេញបានទម្លាក់ចោលបណ្ដឹងមួយចំនួនប្រឆាំងថ្នាក់ដឹកនាំសហជីព នឹងបានកែប្រែច្បាប់គណៈកម្មាធិការសិទ្ធិមនុស្សនិងសិទ្ធិការងារនិងប្រជាធិបតេយ្យនៅកម្ពុជានិងបានកែប្រែច្បាប់គណៈកម្មាធិការសិទ្ធិមនុស្សនិងសិទ្ធិការងារនិងប្រជាធិបតេយ្យនៅកម្ពុជាសាចាបើជាជនខ្មែរមិនថាទីណានៅទីណាទេមិនថាខ្ញុំសាររដ្ឋអាមេរិកជប៉ុនថៃមិនថាអូស្ត្រាលីមិនថាបារាំងមិនថាគ្រប់ប្រទេសចាគឺគេត្រូវតែបដិសេធមិនដឹកនាំដែលដឹកនាំប្រទេសយូរទៅយូរទៅគឺយកកុម្មុយនីស្តមកគេថាគ្រប់គ្រងប្
ได้ปิดพบโลกนี่กิจจับกัดกันได้หุ่นสายเอาจากทั้งไงนาทั้งไงเงือบทั้งไงซาหุ่นสายมาได้ปีป้อนเอาใบเซนะเขียมซึมไปจนมันติดถอยกลอยปีป้อนเอาใบยังเงือบรอบลีเนี่ยไม่ไหนแกต้องกระดักกัดกันได้แต่สายไม่ไหนปีโปรอันดาจิตประเทศไม่ประเทศจีนแกต้นมันทางประสานบอชนาการกะข้อฉบับนะแกต้นเจงลิขัดเลยนะตัวเต็มตอนเจงปอนตายปีปอนดับประมูลเอาจากขมังเงือบรอบลีเนี่ยฮอนซานแกโยตะกัดกันได้ไงฮอนซานแกโยกัดกันได้ปีโปรสนมเรื่องเมนอ๋อหายคือฮอนซานบอชนาการฉบับแกมันตัวสกอร์ฮอนซานจังสำเร็จละทิปริจิตาไปเงือบติดคืออำนาจเรียปนะอันราชปังกัดกระไดจังมันฮอนซานไผ่รถไงไผ่อ่ะเอาแต่ขมายเงือบอันงบแต่ซานก็ได้เอาแต่ขมายเงือบอันงบจังจอมนกนี่โยไปสลับระบาฮอนซานกึ่งในเลจอมนกประจิตจนใครประจิตจนใครกดเงือบกึ่งตามโลกซามแรงสี่ถนัดดังนั้นส่องกรุจิตจังขยำซ้อมจมเรียมาลองตีนะซ้อมมองบอลขมายตู้เตียงตู้เตียงไปพบโลกเจ็บปิดใส่เนี่ยสักขมายต้อนแต่มาลองกางเงือบมาลองนี้มันโดยปีปอนดับใบเต๋อเอาแต่บอลเงือบพลิ้มเกยกคนซานตะการกระไดอะปีโปรฮอนซานตะบานเกเจงเหล็กขัดอ่อนอะไรเงี้ยนั่งถ้าฮอนซานบอกฉันมันกรุบละที่ปีเจตตะไตฮอนซานรุมลีละที่ปีเจตตะไตจังอ่ำนักเรียตื่นหายกู้เกตะเทือตามรีหายจังฮอนซานทั้งไงซาร์บอลลูกไอมาด่าเลยทั้งไงได้ลูกไอเมืองไอคลายสายสับฉน้ำทั้งไงได้ลูกไอโจรมจมูกคลายก้อมสำหรับคลายจะฉน้ำจะสับปั้มทั้งไงได้ลูกไอเนี่ยสำหรับทนเทียนทอมมาเจ็ดคลายมันท้าชีวิตเต้สมัยแต่ทนเทียนเนี่ยลูกไอประกรบแบบยางลูกไอนั่งกับตัวมันยังอ่ะเนื้อทั้งไงเด็กคลายเงือบเอาแต่ทั้งไงคลายเงือบง่ายสาวสันมาตอนขยมซ้อมขยมเหม็นเจตังเย่บางปนเงินขยมเวเงยปีฉบับขยมเวเงยปีทั้งไงได้อันรัดจิตกิตตัวสควอลอันนั่งมันบางปนยนจ้าจ้ามาขยมเจตปราบบางปนอ้อยมวยเวะมวยเวะมวยเวะไอ้ดังทั้งไงหน้าจึงเงือบจมนั้นจึงเงือบดับลีเนี่ยการหน้าบางปนเงือบหายเนี่ยทั้งไงหน้าหายได้บางปนจังคันตกในขมายนี่มินแปรตะแปรมาวิ่งบอมบอนจังเคินตะไคร้ขมายนี่มันมีการดักน้ำได้ระบบก็มันนี่อันนั่งให้เดี๋ยวบอมบอนจังบ้านจังมาขยมตาเฮ้บังปอนาตั้งเกณฑ์ขยมเงือบตั้งออกนี่ยืงเงือบบอมบอนจังมันมีขยมปรังกรุบแบบอย่างบอมบอนมันดำไปยุบไปจนขมายในญี่ปุ่นปรังเมาในขยมประบอมปอนาแต่บอมบอนจะสาขยมตาขยมจียนฮะตื้อดับเมากระลาเต้จียนฮะปอนจ้ะกรมปอนชั่วโมงกรมปอนสีหน้ากรมปอนะซามาดีกรมปอนกะรีจ้ะนึ่งมีนปอนเนี่ยตรานึ่งมีนปอนอะไรแต่ตีดยมให้ชั่วโมงมาอ่ะดับปมมวยเมาไงสีเบิดดับปมมวยเมาไงเหม็นตึ๊กนะบ่เมาหนังให้กดอับบานเด็กเลยนะจ้ะกดอับบานปูกดสะเทือก้านะเคร่งๆกำลังกดเมานอกจะปนมาเทือก้าจะขยุ่มทรมจีเบิดปมบุญเมาไงจ้ะเรียมเตอร์เบิดมันตอนบานเด็กเปิดทรมปัตกรรมเต็ดก็ขยมสนนักกว่านะบองปอนสนนักขยมจีกระเป๋าหอดับเมากันละแต่บองปอนมีนั่งตะกอดจีเบิดดับประมุ่ยเมาเต้นั่งมีในใจยังไม่ปวดเยื่อตึงออกขี้เนี่ยตัวแต่ปะโดระบบจังไรในเจ้าตัวแต่ปะโดระบบดักน้ำในกรมในเจ้าคือเยื่อตัวแต่สำรักวิสนาระบายเยื่อตึงออกขี้ตัวแต่เจริญยกวิสนาตลอดมุ่ย
ជារមមេដឹកនាំមួយដែលដើរតាមលទ្ធិប្រជាធិបតេយ្យគឺមេដឹកនាំសមរង្ស៊ីកឹមសខាចាអញ្ចឹងមកខ្ញុំទៅចង់មកខ្ញុំដឹងតាបងប្អូនសំណោះគ្នាណាស់អ្នកខ្លះ2ម៉ោងអ្នកខ្លះ3ម៉ោងចាបងប្អូនណៃគាត់មានតែទៅនៅជាមួយតាតោខ្ចោអីណាបើនៅឆ្ងាយឆ្ងាយនោះចាមកមនុស្សឡើងច្រើនចាំមកខ្ញុំចង់ប្រាប់បងប្អូនថាខ្មែរគ្រប់ទិសទីខ្មែរជុំវិញពិភពលោកពេលនោះយើងងឹបផ្ទុះមកផ្ទុះដើម្បីអីទំលាក់របបទីក្រុងភ្នំពេញចោលទំលាក់របបដែលដឹកនាំគេមិនទទួលស្គាល់បើយើងមិនទំលាក់ទេចាប្រទេសជាតិយើងនឹងហិនហោចដោយសារតែមនុស្សមួយក្រុមនោះវានាំប្រទេសយើងទៅចូលរណ្ដៅមរណៈអញ្ចឹងយើងត្រូវតែបដូរវាចោលថ្ងៃ2019នេះគឺជាឱកាសមានឱកាសប្រាក់គឺជាឱកាសមួយដែលជោគជ័យហើយអញ្ចឹងថ្ងៃហ្នឹងឯងដែលហ៊ុនសែនភ័យមិនមែនរៀបចំកំភ្លើងកុំឲ្យប្រជាជនងើបនេះរឿងឯងត្រូវដោហេភ័យណាបងប្អូនខ្ញុំមិនប្រាប់ហើយអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនជួយសេះសេះដើម្បីឲ្យបងប្អូនយល់ដឹងពីរបៀបត្រូវថាងើបពេលណាឈ្នះងើបពេលណាមិនទាន់ឈ្នះងើបពេលណាដែលដំណាក់ការចុងក្រោយចាអាហ្នឹងមិនយើងដឹងកាលណាយើងអត់ដឹងសភាពការចាយើងងើបលបែលបោះលបែលបោះចាយើងងើបឲ្យឈ្នះគេទេអញ្ចឹងថ្ងៃដែលលោកសំរងស៊ីថ្ងៃដែលគណៈបកសង្គ្រោះជាតិទៅស្រុកបាញ់ងើបទាំងអស់គ្នាងាប់ទាំងអស់គ្នាចាមិនថាបងប្អូនឥឡូវខ្ញុំឧទាហរណ៍ហុងកុងមួយហុងកុងគ្មានមែននឹងប៉ាត់ប្រកាសទេខ្ញុំបានតាមដាននៅក្នុង CNN ផ្ទុះទូអាមេរិកគេងើប connection ដោយ messenger ណែអត់មានមែននឹងច្រាស់លោះទេគេងើបបានអញ្ចឹងពេលដែលលោកសំស៊ីងើបពេលដែលលោកសំស៊ីមកស្រុកផាច់បងប្អូនងើបទីក្រុងភ្នំពេញងើបសាស្រ័យរឿងងើបប៉ៃប៉ែនងើបចាប្រត្រាគេមីងើបងើបទាំងអស់ងាត់ទាំងអស់ដោយហុងកុងចឹងអត់មានមេដឹកនាំទេគេអាចធ្វើបានមកម្ដងសោះ2លានអ្នកគេអាចធ្វើបានចាបងប្អូនមើលបលីគេមកបលីហុងកុងហ៎បងប្អូនមើលទឹកមកគាត់មកមានសាហាវទេអត់ទេពីព្រោះគាត់ចង់ឲ្យប្រទេសជាតិមួយនេះល្អដែរអញ្ចឹងបលីយើងក៏ចឹងកងទ័ពយើងក៏ចឹងដែរដូចគ្នាសោះអត់មានចិត្តសម្រាប់ប្រជាជននេះពីព្រោះគាត់ភ័យណាស់រាល់ថ្ងៃចាគាត់ខ្លាចអត់ទឹកដីមួយនេះអញ្ចឹងខ្ញុំចង់ជំរាបត្រង់ហ្នឹងណាចាពេលដែលលោកសំរស៊ីមកតាមប៉ៃប៉ែបក្រោយមកដល់តាមទីណាក្រោយគឺ25ខេត្តក្រុងងើបទាំងអស់គ្នាអ្នកនៅស្រុកគេខ្លះត្រូវទៅអ្នកនៅស្រុកគេខ្លះមិនទៅក៏ងើបដែរថ្ងៃនោះបាតកម្មបែកម៉ាំហេខ្ញុំត្រៀមហើយអាមរេឌីខ្ញុំរត់ឆៃត្រៀមរួចហើយដើម្បីទឹកដីមួយនេះខ្ញុំត្រូវតែងើបខ្ញុំត្រូវតែប្រឹងពីព្រោះខ្ញុំមិនឲ្យកូនចៅសាក់ក្រោយជេរខ្ញុំមើងងាយខ្ញុំទេខ្ញុំក៏ចង់ឲ្យមានប្រវត្តិសាស្ត្រដូចជាប្រវត្តិសាស្ត្រអ្នកល្បីល្បីពីមុនដែរចាខ្ញុំមិនចង់កាត់មកងាប់ចោលទេចាដូច្នេះយើងទាំងអស់គ្នាប្រុងប្រៀបឲ្យទៅសម្រុកទៅស្រុកបាយវូចាគឺទៅវូរំរងចាប៉ាសពតមានរួចស្រេចហើយស្អីក៏មានរួចស្រេចហើយអញ្ចឹង I'm ready to go I'm ready to go ចាទៅចាប់ទៅហ៊ុនសែនត្រៀមកំភ្លើងទៅតនីថាឲ្យតែចេញក្របមកយកក្បាលក្របមកមើលឲ្យតែក្របចិនចាប់ឲ្យសងហ្មងរឿងឲ្យកងតាប់ចិននៅក្នុងប្រទេសខ្មែរអេកំប្រែថាតទិញទិញក្របណាស្ដាច់សម្ដេចសីហមុនីអត់តបាននិយាយថាទិញក្របចិននេះអញ្ចឹងរឿងឲ្យក្របចិននៅក្នុងក្នុងទឹកដីខ្មែរចាប់ឲ្យសងម្ដងនេះអូល្អចាវាចម្ពាក់យើងយូរតាំងពី75មិនតបានសងយើងណាខ្មែរយើងស្រាប់4លាននាក់រលីរលត់ទាំងអស់ទឹកដីមើលមានប្រាក់អ្នកណាក៏មានដែរយកអស់លីងមិនតបានសងយើងតិចកាត់ក្តីខ្មែរក្រហមរត់ថ្ងៃមិនតបានសងម៉ាសែនមិនតបានសងម៉ាសែនអញ្ចឹង I'm ready to go ចា everyone ready to go ចា2019គឺងើបងើបបន្តគ្នាចាបងប្អូនហ្នឹងឯងក្រុមរដ្ឋការវាខ្លាចបំផុតគឺកម្លាំងយើងចាហ៊ុនសែនមានអំណាចទេពីព្រោះហេតុអីគាត់កាន់ចិនចិនខ្លាចងាប់ដែរអាមេរិកកាន់ខើកៅអីច្បាប់អន្តរជាតិអញ្ចឹងយើងដើរតាមច្បាប់អន្តរជាតិអញ្ចឹងអ្នកណាជួយយើងគឺអាមេរិកកាន់អើបងប្អូនទេបងប្អូនអញ្ចឹងបន្តទៀតគឺយើងត្រូវងើបទាំងអស់គ្នាតាសខេងអើយតាសខេងខ្មែរយើងលែងខ្លាចហើយអំណាចប្រជាការនោះខ្លាចតែអត់ទឹកដីនៅទៅវើយខ្មែរយើងលែងខ្លាចការគំរាមរបស់តាសខេងឯងហើយខ្លាចតែអត់អីស៊ីទេចាមានណាគេសុខចិត្តប៉ះប្រត់មរុគ្រួសារគ្រប់បែបយ៉ាងមិននៅស្រុកគេទេចាតែនៅស្រុកយើងស្រុកយើងមានលទ្ធិប្រជាធិបតេយ្យស្រុកយើងមាន GSP ស្រុកយើងមាន EBA ស្រុកយើងមានពាណិជ្ជកម្ម connection
รื่องไอ้สกเยิงต่อยเธอกามร้อยปีร้อยดอลลาร์ต่อยเธอกามป้อนไปป้อนดอลลาร์ไม่ป้อนดอลลาร์เจงยังรู้ในครองสกเยิงนี่สกเยิงเธอจูไปเชื่อจนยังเอาไทยมาเชื่อจนหน้าไต่ติดเธอเอาเท้านี่มันเหม็นข้างในรู้เอาเท้าโยนรู้เอาไปไทยนะวะเนี่ยจ้ะหายดังน้ำประเทศก็จังเลยมันต้องโยนโยนจนมาโจปิงประเทศเลยโยไอ้เต้าวิ่งโยจับอันตาไปไปมาวิ่งตัวไปไหนโยสังเกตเก้าตัวตามตามไหนสังเกตสังเกตนะนะแกเอาตาใส่เอาดอเจ้าเนี่ยตาใส่จะตาเอาเอาตาอยู่แล้วจ้ะตาใส่เนาะบ้ามันดอเจ้าอย่างไรวิเอาโยนกรบตะคณีนังจ้ะอาก็มันนี่นะวิทว่าจับอัดมินกรบและทิพย์ไปเยอะตาใส่เถิดดอไปเจ้าเป็นโจนไปตาสาววิ่งปราบประทับไปบาเวนตาทำไมเหม็นทงสราไม้ไงเนี่ยโยสราไม้ตัววิ่งบัดจ่อมองโยหนังจันบัดจ่อมองมันต้องแก้โฮซี่กับโฮซี่จะมากรมนี่โฮซี่จะไม่สไลซ์สั้นจ้ะโฮซี่มันปัตเตสไลซ์สั้นปัตเตอากรมนี่บัดไอเจ้าสั้นบัดจ่อมองตาบะบะเต้เต้เถื่อนเจียงเราเลยดามในกังกับปงจังเถื่อนเจียงไปปล่อยโยนบ่มข้าวปีไม่จะเกินได้จ้ะเวสดิ้งกระดาวกระลาดอุกนี่อันนั้นล้วนล้วนเมาจ้ะอันนั้นจะเกินได้ดูเชิงได้สมาตะเกยคลายกิจลังกลุ่มอยู่ท่าเอาแต่โจดอดได้ดอนมังไรมังไรจ้าจะมวยในกิจลังบ่จ้ากำจังสมรสอ่ะนี่ขยำปลาปะกิจลังคลางเหมือนเด้กิจลังดำนางประจีประคายกิจลังดำนางจุนจิตคลายกิจลังดำนางเชี่ยมคลายนะบ่จังดังท่าเชี่ยมคลายกำซาปะปนนะมาสู้กิจลังบ่กิจลังคลางเชี่ยมคลายคลางด้วยกิจลังจังเอ๋บ่ปนมาอยู่ไปจนคลายในจุดปนมึงวู้ทัดสบายเป็นเต้นคือเชื่อมยังปูโดยคีเชื่อมยังคลาโดยคีขย้ำปราบไอ้มาจังดังยุบจนคลายคลาแบบปนนะจังดังเชื่อมคลายคลาแบบปนนะเนี่ยมาเมื่อกี้ลางเตอร์ฮะจังมนุษย์ยังนี่นะกันนะยังมีเชื่อมคลายังมีเชื่อมจะรังมัวมะกำเซจังกำจัดเกนช่วยบานเต้จะจนจิตคลายเลยจะกาเปียคีจนจิตคลายเลยจะจัดกันได้คีจนจิตขมันเลยใจกาเปียเครียดจังกำจัดในนาตกในนาเบอร์จานมันเลยขยงกราตะญี่ปุ่นเจเจบองโอนกองขงอุยบองโอนในญี่ปุ่นทำไมกันเนาะตีนึงไงล้างตะการไหลได้ให้กำจัดนาตกนาจ้ะขยงตะดาวตรุษเซตอเมริกกันในครีมมวยติดไงล้างกันในกดกดกันในไงล้างให้กำจัดนาตกนาเบอร์เชิญมาเลยเราเจอเลยจ้ะจำเมื่อได้มันติดตีนะดอลเวกตลบเตยสกมายไอ้เขาอยู่I'm ready I'm ready จ้าบองโอนนะกําปราบิสาตะกําไอ้ฮุนซายกะไทมั้ยกรมฮุนซายตาខ្ញុំមិនហ៊ានទៅទេអ្នកណាថាមិនហ៊ានទៅអ្នកណាថាមិនហ៊ានទៅរំលែងអប្រកាខ្មែរទៅតងើបងើបងើបប៉ាសពតខៀវណាមិនហ៊ានទៅទៅឲ្យចូលមកវិញបានតានិយាយមិនចេះចារាល់ថ្ងៃគេថាចាំតែពេលនោះមកដល់អោចូលចូលអនុវត្តលទ្ធិវិជាតបតៃហ្មងពេលនឹងតសែនោះចាតសែនរបបនៅពេលហ្នឹងឯងអំណាចប្រកាននឹងរលីនៅពេលហ្នឹងខ្ញុំចង់ខឹងថ្ងៃនោះម្ដងអញ្ចឹងមកខ្ញុំថាហ៊ុនសែនក៏អត់តន់ទៅណាឈឺបន្តិចទុចទៅពេទ្យអាសាទៅពេទ្យបន្តិចក៏អត់តន់ទៅណាខ្ញុំចង់ឲ្យតសែនក្រុមតសអខេងមកខឹងជីវិតច្បាស់ថាប្រជាប្រដ្ឋមួយនេះប្រជាជនមួយនេះវាចេះថែរក្សាទឹកដីគេវាចេះស្រឡាញ់ទឹកដីវាមើលចេះកាន់ដៃគ្នាខ្ញុំចង់ឲ្យគាត់មើលខំច្បាស់ពីប្រកាសមិនដែរមានអបេដងមួយនៅទេមួយថ្ងៃមួយថ្ងៃមើលងាយណាស់មើលងាយជនជាតិខ្មែរមើលងាយបងប្អូនខ្មែរមើលងាយទឹកដីមើលងាយដូនតាអញ្ចឹងខ្ញុំសូមប្រាប់ប្រជាតសែនបើឈឺទៅពេទ្យឲ្យលឿនអាសាទៅពេទ្យផងខ្ញុំមិនចង់ឲ្យខឹងតសែនឆាប់ទៅទេខ្ញុំចង់ឲ្យតសែនរស់តទៀតខ្ញុំចង់ឲ្យខឹងតសែនខឹងចាក់នឹងភ្នែកលឺនឹងតិចថាខ្មែរចេះស្រឡាញ់គ្នាខ្មែរចេះការពារទឹកដីខ្មែរមិនមែនជនកំសាកទេខ្មែរគឺជាអ្នកខ្លាហានមែនខ្ញុំនិយាយមែនបងប្អូនខ្ញុំចង់ឲ្យគាត់រស់នៅតទៅទៀតខ្ញុំចង់ឲ្យគាត់ទទួលស្គាល់ការពិតមុននឹងគាត់ចាក់លោកទៅកុំឲ្យស្លាប់កប់បាត់ស្លាប់កប់បាត់នោះខ្ញុំចង់ឲ្យគាត់សារភាពមុនគាត់ស្លាប់បិទច្រកយូរនឹងចិនឈប់ទំនាក់ទំនងនិយាយទៅច្រយន្តច្រកច្រកចិនបាត់ចោលបើធ្វើអីហោស៊ីជាមួយវាមានតែខាតចាហោស៊ីមួយវាយកគីមីមកសម្លាប់យើងហ្នឹងបាត់ច្រកហ្នឹងមុនគេចារឿងអីទៅរោស៊ីជាមួយវា
ពីព្រោះយើងមិនតន់មានម៉ាស៊ីនមើលអាគីមីផងហើយចូលវាយកគីមីមកសម្លាប់ឯងទាំងនោះណាចាដកឯងចោលមុនគេបាទបានអញ្ចឹងខ្ញុំនិយាយប្រាប់បងប្អូនបើមិនចង់ឲ្យមានជួលនឹងចិនចូលបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិអានោះរត់24ម៉ោងខ្លាចងាប់ដែរចូលវាធ្វើបាបយូរយើងយូរហើយអានោះលើតែសង្គ្រោះជាតិឆ្នះអានោះមូទុករត់រត់តែលើងដែរអាចិនណាខ្ញុំប្រាប់ថ្ងៃនេះមានរឿងមួយទៀតយកមកនេះអាចិនក៏ដោយអាកុំរីក៏ដោយខ្លាចងាប់ដោយតែគ្នាទៅហើយអាចូលតែយើងបិទវាវាយឲ្យងាប់ទៅបងប្អូនដែរលើនេះចូលចូលអាចូលចូលអាចូលបងជួយឲ្យចូលចាំមើលតែអញបិទទ្វារហើយចាំអញបៃបៃដុតភ្លើងហ្មងអាហ្នឹងធម្មតាទេយើងចូលដល់តែគេវាយវាយឈ្នះវាយវាយត្រូវវាយត្រូវហ្មងបិទទ្វារវាយហែងហ្មងណាហើយប៉កែអើងចូលផ្លាក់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 ណាមើលតែម៉ែអើឯងនេះបោះទ្វារទុកឲ្យឯងពីកាលចឹងចាតាសានតាសានឲ្យចូលអាតាសានចូលឲ្យចូលតែតាសានម្ដងទៅអាដុតទាំងតាសានទៀតក្តៅនិយាយតាមត្រង់ប៉កែចូលឲ្យចូលតែតាសានទៅដុតយុទ្ធដុតតាសានម្ដងទៅណាទៅទៅចូលតែតាសានម្ដងទៅនេះយូនយូនណាមកមានកាយរត់រួយទេហើយរត់ទៅតែតាសានពេលហ្នឹងយើងខ្ជិលវាយសរុបម្ដងទៅចាជំរាបសួរចាមកវិញមានកម្លាំងហ្មងចាមកវិញនិយាយមានកម្លាំងហ្មិចចាតែស្អាតតែខ្ញុំសុខចិត្តនឹងបងប្អូនចាបងប្អូននៅយុវជននៅចលនាយុវជននៅប្រទេសជប៉ុនចាគាត់ធ្វើឲ្យខ្ញុំមានកម្លាំងហ្មងចាគេឡើងមកលើកនេះគឺអេនជីខ្លាំងជាងមុនហ្មងចាគឺខ្ញុំមានសន្ទុះជាងមុនចាដោយសារខ្លួនបងប្អូននឹងគឺគាត់មានចិត្តស្វាហាប់ចាគាត់មានគុណធម៌គាត់ដឹងខុសត្រូវគាត់ចេះគិតចេះគោរពប្រទេសជាតិអញ្ចឹងធ្វើឲ្យខ្ញុំណាចាជាចាក់ទុំជាងគាត់បន្តិចណាចាគឺរំភើបមែនតើណាបងប្អូនរំភើបគឺថាដូចវ៉ាងហ្នឹងពេលណាគេថាទៅជប៉ុនមកវិញដូចមានកលាជើងមុនចាបាយញ៉ាំរអវិញញ៉ាំរអវិញចាឥឡូវខ្ញុំសូមចូលសាច់រឿងមួយចាចូលសាច់រឿងមួយសិនខ្ញុំចង់ចូលកន្លែងនេះមួយបងប្អូនចូលតែមួយនេះខ្ញុំចង់ចូលកន្លែងនេះបងប្អូននេះដល់ពេលយើងដេញយួនចាប្រទេសខ្មែរបើចង់អភិវឌ្ឍណាខ្ញុំក៏ប្រាប់បើយើងទុកហ៊ុនសែនយួនច្រើនទៅចិនច្រើនទៅអត់មានអភិវឌ្ឍកើតទេចាយួននឹងចិនវាគឺជាដង្កូវស៊ីរុងប្រៃផ្ទៃក្នុងស៊ីពវៀនយើងបើយើងភាពនៅក្នុងពោះដូចព្រួនអញ្ចឹងចាអញ្ចឹងត្រូវតែឲ្យថ្នាក់ដឹកនាំសង្គ្រោះជាតិបើសង្គ្រោះជាតិឡើងយួនវាមូទុកបែកក្បាលទុកទៅបាត់ចាអានោះវានៅបានទេពីព្រោះវាតចេះអូយនៅក្នុងតែគេចូលគេវាយងាប់បិទវាវាយងាប់បាត់អាហ្នឹងវាអញ្ចឹងហ្អាយចាហែងឯងប៉ាកែចូលហែងនិយាយពីខាងចូលតែគេអត់សុំម្ចាស់តែគេចាអានោះចូលផ្លុកចាំមើលថាបិទវាវាយហែងមកហ៊ុនសែនមិនងាយស្លាប់ទេខ្លាចស្លាប់ណាស់ហើយលើថ្មីថ្មីនេះព្យាបាលជំងឺនៅជប៉ុនណែណែនិយាយទៅមករីខ្ញុំគិតថាចឹងចាហ៊ុនសែនណាគេកុហកកុហកតែព្យាបាលនៅសង្ហបុរីចាធៀបប៉ុតទៅជប៉ុនតាខ្ញុំសែនខ្លាចងាប់ចង់ងាប់ហ៊ុនសែនអាសាទៅពេទ្យជប៉ុនផងណាចាពីព្រោះហេតុអីខ្ញុំចង់ឲ្យហ៊ុនសែនមើលឃើញនឹងភ្នែកថាជនជាតិខ្មែរមិនមែនជាជនជាតិខ្មែរត្រូវតែសែនឲ្យមើងងាយទេចាប់ពីពេលមកនេះតទៅយើងគឺជាជនជាតិខ្មែរដែលជាជនជាតិខ្មែរមានកិត្តិយសចេះស្រឡាញ់ទឹកដីចេះស្រឡាញ់ជនជាតិខ្លួនឯងមិនមែនដូចថនក្រុមគ្រួសារតសែនឯងទេដើម្បីមានខ្លួនឯងមិនខ្វល់ជនជាតិខ្មែរដល់ច្រើនឲ្យប្រជាជនយុវជននេះប្រាប់ឬថាទៅឆ្ងាយចាផ្លាស់ប្ដូរទីលំនៅទៅឆ្ងាយហើយនិយាយពីមានការស្លាប់ព្រោះបែកបាក់គ្រួសារអញ្ចឹងខ្ញុំអត់ចង់ឲ្យគាត់ស្លាប់ខ្ញុំចង់គាត់រស់នៅតទៅទៀតខ្ញុំចង់ឲ្យខំគាត់ឃើញការពិតមិននឹងកាត់ស្លាប់ទៅចាំបីជាតិកោលកាត់មកប្រាប់ខ្លួនឯងផងថាកុំឲ្យកាត់មកធ្វើជាបីសាច់សម្រាប់ខ្មែរមែនទេបងប្អូនចាអូខេសួស្ដីហូតសុកលីអូខេឥឡូវខ្ញុំសុំចូលកន្លែងនេះប្រលានយន្តហោះក្រមហ៊ុនចិននៅកោះកុងក្រុងបញ្ចប់នៅឆ្នាំក្រោយនេះអាកន្លែងហ្នឹងឯងអាកន្លែងយន្តហោះហ្នឹងក៏ជាបន្ទាររបស់ចិនដែរចាគឺបន្ទាររបស់ចិននេះអញ្ចឹងមកខ្ញុំតាកម្រងការវាលេបទឹកដីរបស់យើងបើយើងមិនងើបវាស្មើនឹងយើងស្លាប់
អញ្ចឹងចន់ចិត្តខ្លាចមួយណាក៏គេមិនជ្រើសរើសលោស្រាប់ទេសម័យកងតបក៏ដោយសម័យនគរបាលក៏ដោយរាល់ថ្ងៃគឺគាត់ត្រៀមខ្លួនទាំងអស់គ្នាយើងងើបទាំងអស់គ្នាអញ្ចឹងមកដៃណៃថាមិនបន្តិចទៀតមានដំណឹងល្អចាឋានៈដឹកនាំសង្គ្រោះជាតិនឹងមានដំណឹងល្អគឺក្នុងពេលចាប់ចាប់នឹងទៅស្រុកខ្មែរខ្ញុំគ្រាន់តែប្រាប់បន្តិចបន្តួចអីច្បាស់ពីព្រោះហេតុអីយើងមិនអាចបណ្តៃបណ្តោយបានទេពីព្រោះពេលអាកាសនេះល្អណាស់អឡោតាំងអីទេអន្តរជាតិគេទទួលស្គាល់គ្រប់ហើយកាលណាប្រជាជនងើបបានន័យថាគឺជាថ្ងៃសាររបស់ហ៊ុនសែនអញ្ចឹងបងប្អូនមើលមើលវាធំមិនទីនៅកោះកុងអានេះមិនមែនធម្មតាទេណាបន្ទាយវាគឺវាអាគេអាចកន្លែងយន្តហោះហ្នឹងមិនមែនធម្មតាទេចាបែរជារត់សត្វតាកំភ្លើងធំមកទេដល់ចាសត្វតាកំភ្លើងធំរត់មកចាមិនមែនសម្រាប់យើងចេញចោលទេចាអាស្ថាអាកន្លែងអាវិលយន្តហោះហ្នឹងមិនមែនសម្រាប់យើងទេវាក៏ហៅថាតបចិននេះអីហ្នឹងចាំមិនតបទេសត្វតាប្រជាជនចិនមកលេងហ៊ីណាងៃអាកុំនេះគឺចាំដែរចាតបវាចាវាមិនតាន់ទៅវាយចឹងវាចូលមកប្រទេសយើងដោយអាពួកយីកុងចាវាចូលមកវាធ្វើដោយអ្នករ៉ូស៊ីធៀបប៉ាត់ដល់ពេលម៉ោងវាដាក់កាំងកំភ្លើងគ្រប់គ្នាណែអាចឹងកុំនេះក៏វាធ្វើចឹងដែរចាវាចូលស្រុកយើងចាវាថាអ្នករ៉ូស៊ីដល់ពេលចាប់ដើមច្បាំងមកកាំងកំភ្លើងរៀងខ្លួនណែវាយកទឹកដីយើងធ្វើជាបន្ទាយសង្គ្រាមរបស់វាចាជនជាតិខ្មែរយើងទាំងអស់គ្នាគឺយើងត្រូវតែទទួលស្គាល់ការប៉ិនចាប្រទេសមួយនេះมันអាចរលីដោយសារតែក្រុមគ្រួសារតកោហ៊ុនបាននេះចាជាណាន75រលីដោយសារក្រុមគ្រួសារតកោហ៊ុនហើយនឹងក្រុមតានូនជាឥឡូវអាចរលីដោយសារតកោហ៊ុនទៀតទេចាពីព្រោះយើងมันអាចចារៀនប្រវត្តិសាស្ត្រច្រើនណាស់ច្រើនណាស់ទេចាអញ្ចឹងមកខ្ញុំសូមអានកន្លែងនឹងស្រុកបតុមសាគូខាត់កោះកង7ម៉ោងបាយថ្ងៃត្រង់កម្មកសំណងជនជាតិខ្មែររាប់សិបអ្នកនៅក្នុងក្រុមហ៊ុនចិនឈ្មោះថា New Nian Develop Group ក្នុងខេត្តកោះកងកំពុងឯញាប់ដៃញុកជើងដើម្បីបញ្ចប់ការងាររបស់ពួកគេហើយហូបបាយថ្ងៃក្នុងកម្មកទាំងនោះកំពុងតែសាងសង់ប្រលានយន្តហោះដ៏ធំមួយនៅក្បែរសមុទ្រដែលគ្រោងនឹងបញ្ចប់នៅឆ្នាំក្រោយអាហ្នឹងឯងដែលខ្ញុំនិយាយមានសាងសង់យន្តហោះនៅក្បែរសមុទ្រចាគេបានដឹងច្បាស់ទៀតណាអាមេរិកកាំងសុតឡៃទី1គេបាញ់តាមការណោចាទី2បងប្អូនហើយអាមេរិកកាំងមាន FBI គាត់គេមិនចង់និយាយទេចាអាមេរិកកាំងគេធ្វើការ FBI គេខ្លាំង CIA គេខ្លាំងចាចឹងណែខ្ញុំស្អប់អានិយាយប្រាប់ភាសារត់ចោលស្រុកណែខ្ញុំមិនដែររត់ចោលស្រុកទេនេះចាគឺសុំវីសាហ្នឹងហើយរត់ចោលស្រុកទៅតពុកមិចកិនណាវាលួនមកស្រុកអាមេរិកវារត់តាមផ្លូវចាពួកមិចកិនមួយចំនួននេះណាចាគេត្រឹមទៅគេរត់វីសាដែរហើយយួនមករត់ចោលស្រុកខ្មែរនោះវារត់មែនចាខ្ញុំមកអាមេរិកកាំងរត់តាមណាឲ្យត្រីបាឡែនខាំងងាប់ឯងចាអ្នកណាគេមកស្រុកខ្មែរមកស្រុកអាមេរិកកាំងរត់នោះចារត់វាមិនដាល់ទេវ៉ៃបាឡែនខាំងងាប់ហ่ะនិយាយមិនចេះរត់ចានេះនេះមិនចង់បង្ហាញថ្ងៃនេះសោះបង្ហាញចាហាឡើងឆាប់និយាយអារឿងរត់ចោលស្រុកទៅគាត់ហាប៉ុណ្ណាបានគេមិនឲ្យទឹកនឹងអាប្រទេសចាបង្រៀនកូនចៅនិយាយអត់ដឹងអីឯងចាមកស្រុកអាមេរិកហើយគេរត់ចោលស្រុកណារត់មិនបាត់រត់ទៅថៃបាឡែនស៊ីបាត់ឡើងហ្នឹងហើយនិយាយអាប៉ុតតែមករត់ទៅជប៉ុនក៏ដល់រត់ទៅឲ្យបាឡែនស៊ីបាត់ចាត្រង់ទៅជប៉ុនឆ្លងសមុទ្រទៅដល់ប្រទេសណាក៏ឆ្លងសមុទ្រដែរចាទៅដល់កូរ៉េក៏ឆ្លងសមុទ្រដែរទៅទៅឲ្យបាឡែនស៊ីបាត់ឯងប្រកែកថាខ្ញុំរត់ឯងរត់ម្ដងមើលណាដាក់ឯងទៅមកយប់មកបាឡែនស៊ីឯងបាត់អញ្ចឹងមកខ្ញុំថាបើយើងចាប់ពីពេលនេះតទៅយើងមិនខ្វល់ខ្វាយរឿងជីវិតវាសនាទឹកដីបងប្អូននឹងទេយើងនេះវាអន់ណាស់ចាវាអន់ណាស់អញ្ចឹងចាប់ពីពេលនេះតទៅមិនត្រូវឲ្យត្រកូលល្ងងខ្លៅមួយចាមនុស្សឆ្លាតគេដែរដឹកនាំប្រទេសយកទឹកដីខ្លួនឯងទៅលក់ឲ្យគេទេចាមនុស្សឆ្លាតគេមិនដែរដឹកនាំប្រទេសយកប្រទេសទាំងមូលចាដែលមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសគេមាន business ល្អៗហើយມັນប្រំតទៅយកបាក់ business ជឿនលុយទៅយក business កុំនេះវាឆ្កត់យើងនិយាយអើយើងធៀបសៀបចាបានតែហ៊ុនសែនគាត់ល្ងងខ្លៅចាគាត់ចង់បានអំណាចគាត់គិតថាគាត់អត់ចេះបើសិនជាគាត់ដឹកនាំតាមប្រទេសសេរីគាត់មិនអាចធ្វើធំចាខុសពីមនុស្សដែលស្រឡាញ់ជាតិពិតប្រាកដដូចជាលោក president George Bush អត់ George Washington George Washington គាត់គឺជាមេតបប៉ុន្តែគាត់រំដោះសហរដ្ឋអាមេរិកទាំងមូលគាត់ថាបើចង់ឲ្យទឹកដីអាមេរិកទាំងមូលជឿនលឿនបើចង់ឲ្យទឹកដីអាមេរិកទាំងមូលអត់បាត់បង់ត្រូវតែដឹកនាំដោយការបោះឆ្នោតអញ្ចឹងគាត់ជ្រើសរើសការបោះឆ្នោតអញ្ចឹងគាត់ឆ្លាតឆ្លាតបានតាមអាណត្តិទេបន្តមកគាត់ឆ្លាតធ្វើហើយគ
quát rung đọc tất đầy Amrit tầng mô là này, tất đầy Amrit chuyên lươn đó ra thằng ấy cứ để xa President George Washington the first President of the United States chắc là bởi dưới chân nơi Amrit căng tầng mô ngay nà có cái cổ rộp lộp President George Washington này anh đó là phép để cái cổ rộp cứ cổ rộp chăng chê sở lành tất đầy chê sở lành chiến chuẩn chiến chê ca phê bà hôn xa anh mình sở lành tất đầy phóng mân sở lành bị dưới chân phóng nhầm xua tha tà mê nè nà cái sở lành lục anh chá bị bê đi tỏ tân lục anh à ca bọc bà nó về rồi liền thờ hai bà chạy hai xa mây nè cái chấp ai này bọc bà hai chá mân tha hôn xa anh tê nè nà cái đôi kê lên ai bọc hai chá mập hay bôn mau cái sở này ai ngay กรันแต่เกมันจังเลยเย่เต้เวียบันในตาเวียอัดสำคัญโดยฮอนไซน์ฮอนไซน์เกนี่เย่เดี๋ยวซะตกฮอนไซน์ไม่มันจำนั้นเก็บปล่อยฮอนไซน์ตื้อปันได้จนคลาเวียอัดจำนั้นมาเกมันในเย่โน่จังปรับกาปัดจังมันแมงเกมันดังกาปัดเต้เกดังกาปัดหายสมัยตำบอกให้สมตะขอเกยังไม่ฮ่องกงเงือบปะเงือบเดี๋ยวซะไม่เซ็นเจอเลยจังทำไมมันไม่ดังน้ำดังน้ำตรำเต้านะมินกระนาปะสังรุจิปะปนแย่นะมินตั้งปิดฉบับอันรักจิปะปนแย่นะเรื่องไอ้มันโจกใจเฮ้ปรามลีเนี่ยเงือบบ่าปรามลีเนี่ยเงือบไปไพ่ใบลีเนี่ยติดบ่าใบลีเนี่ยเงือบไปใบอับปีลีเนี่ยติดโหมาดองไอ้ตาสานเหี้ยน้องจ้าตาสานลือลือนั้นเงือบเลือดตีมวยปรามลีเนี่ยเต้ยตั้งเงือบปีโปรแฮนไอ้เงือบตีมวยไอ้เอาปฏิยมินบิสเนสโดยปฏิจิปนจังจ้าก็ทอริมาจราเหมือนเดิมให้ประเทศยังหล่อนะบางคนเมื่อมีอังโกมีนี่เองจ้ะมันต้องมาเต้นก็ยังยกไปในชั้นต่างๆยกมาได้ประเทศยังมันต้องมาเต้นยังยกดำนั่งการชั้นต่างๆในสมัยประเทศเกย์เงือบจำแหน่งเงือบมีนเลยเงือบคล้ายจีนสไทยมีนขมายนาได้เหมือนเงือบประเทศประขมายกดเงือบจำแหน่งกดเงือบไปกดเงือบเต้นทั่วไปกดทูเทียกดเงือบไปไม่ก่อนนึกมุกเตะเงือบมีในขาดก็มาบาดตึงเงือบตะเทอการในไทยก็มาเงือบตะเทอการในกรีชง่ายไปเตะชง่ายนู่นชง่ายหาก็มันลือได้ก่อนนึกเงือบเช่ามุกเตะนั้นมีในบาบาบานดอลลาร์ดอลลาร์ดอลลาร์เฮ้จ้ะบองโอนขมายกดรงจังทั้งไงหนึ่งจ้ะก้มเย่ส้มเลยจ้ะครูบังเรียนก็ตาอุ้ยจังบานจังวัดประคายสมบัติปอนดอลลาร์จึงครูบังเรียนตรองประคายสมบัติปอนดอลลาร์จึงบานไอ้ก่อนจังจ้ะก็ทาเจอ่ะสาระกระบาดนั่งไงก็อ่านคอมเมนต์ให้ตั้งอ่ะครูบังเรียนการถักไข่กระโปรงในสารไอ้เอากดมินตักจัดเอากดโยเปย์วันลิตร์รีเซิร์ชจ้ะสาวจิ้วเตอร์บังเรียนสายกดบังงั้นงั้นก็ระวังตะลุ่ดโดจังก้นยังก้นเกะกระสอนักกระบาดนั่งช่วยกินเรียงกลุ่นจ้ะเจ้ามาขึ้นตาครูบังเรียนจังเงือบนะมันไตรดิฉากจังเงือบนะกองทัพก็จังเงือบนะจ้ะมันไตรนกบาก็จังเงือบเลยประไข่กระโปรงรู้สรุนต่างอักขีการน้าจังบำบัดอำเภอปกลุยเต้มุยไอ้ประไข่กระปูบ่ได้ประไข่กระปูฮ่าได้จางตามเจหุ่นใจกระทำไม่ประไข่มันต้องเจ็ดเอาไม่อำเภอปกลุยเด้มาเราจะอาณาสิกรวยปีเราจะอาณาสิกรวยปีปอนนาลามาบ้านไม่อำเภอปกลุยเด้เนี่ยปลีนาอเมริกันปรับตัวแซนสันนกโกบานาอเมริกันมาชนะประมวยเมินดอลลาร์มาขายปรำปอนดอลลาร์บ้านเกตเธอปุ่นลีเฮ้นาเกตเธอปลีนโกบาประไข่สิงกรบลอยกันกับเพื่อนนะชีวิตนะนี่จังดังมวยดีเลยจ้ะเตฮีนอเมริกันประขายประเมินตัวประขายประมวยเมินตัวอัคราลังดับเมินตัวตื่นเรียนมาสมาร์จอะไรฟรีดีหรอกนี่ก่อนปะปนกิ่งจำมันเม้นก่อนอ่ะประเดี๋ยวสลับตื้อนอปะปนเลยเฮมฮามเราเลยจ้ะโอ้เจิงมาค้างตาสมเลยเก๋เราเลยจ้ะฮี่นั่งไงจังก่อนอ่ะปะลิงโกบาเนาะจังเงือบเชิงเยิงดิโอนใจก็จังไปเชียงโกบาปลิงมาบังเยิงปลิงโกบาอ่ะโอ้ยเนี่ยนะแต่เถื่อการจะสายบ้านใบบุญหอยดาลานั่งจ้ะเถื่อการเอาถนัดดังนำสกุลจิตดังนำตามลัทธิปีเจตับไตโอ้ปีปอนดาลาใบปอนดาลาเก็มจังเถื่อพ้องแม่เนยโกบาตาโอ้ยบ้าเหมือนเดอเรชกูดสดมองจ้ะให้บังบอลนางสาวกลัวบังเรียงเลยจังไงเตือนไอ้ประไข่กระปูบางคนสู้ขยำตาบ้านประแขกขโมยมาไปนะสู้จำเนี่ยบิสเนย์สู้จำเนี่ยบิสเนย์จ้ะตลอดมาปีญี่ปุ่นคือสไลด์บิสเนย์ตีใบอ่ะญี่ปุ่นทำไมสไลด์บิสเนย์ตีปีกอมตาวีรมช่วยได้เวทแหละตีใบเองการน้าแกจังรักการบิสเนย์เต้มวยในเลือดปีพบลงสัตว์มนุษย์คือจิโกกาคือใจหนึ่งของสัตว์อันตรายจิต
អញ្ចឹងបើចង់ឲ្យទឹកដីល្អគឺដឹងនាំដល់លទ្ធិប្រជាតន្ត្រីគឺដឹងនាំដល់សង្គ្រោះជាតិ connection ជាមួយអាមេរិកអាមេរិកក៏តែចាំទៅជួយរ៉ាហើយចាំទៅជួយមួយថ្ងៃមួយគាត់ទៅយកអាអីគេសាក្រិនស្រុកខ្មែរយកម្ដង10នាក់ម្ដង20នាក់យកទៅរៀនហើយចាអាមេរិកក៏យកទៅរៀនហើយផងចាបងប្អូននេះយកតាប៊ីសណាអាមេរិកមកចាគឺខ្ចប់ឲ្យអីទាំងអស់យកមកលក់អាមេរិកកតូនក្រោយចាមកកាក់ក្រោយចាស្វាយក្រោយណា7តុំក្រោយយកឯខ្ទេចហ្មង make from Cambodia អត់មានខមកោ make from Vietnam a lot of chemical make from China a lot of chemical A and O A and O A ចាចិន A យួន A ខ្មែរមានចាបងប្អូនណាយនិយាយពីបងប្អូនខ្មែរសម័យនេះវាជឿនលឿននោះបងប្អូនទៅនៅជប៉ុននោះគាត់ដឹងរបៀបធ្វើស្រែធ្វើចំការសុទ្ធតែម៉ាស៊ីនទាំងអស់ចាបងប្អូនទៅនៅកូរ៉េគាត់មានបទពិសោធន៍ទាំងអស់អូម៉ៅមកចុះចិនចិនគ្នាហ្មងគឺថាបណ្ដាក់ដៃគ្នាធ្វើហ្មងពេលនឹងវិច្ខ្ចប់យកមកលក់អាមេរិកលក់យូរ៉ុបយកគ្រប់ប្រទេសទាំងអស់អាមិនដឹងនេះឯងអាប្រាក់ខែទាំងអស់ហ្នឹងឯងបងប៉ុនចូលរត់នេះអេសួរគេឡើងចាំអាប្រាក់ខែបងប៉ុនចូលរត់ហើយរត់នឹងក៏យកលុយបើកប្រាក់ខែអមន្ត្រីរាជការទៅពេលហ្នឹងឯងមន្ត្រីរាជការហ្នឹងគឺថាអញញឹមសោះហ្នឹងឡង2000ដុល្លារណាមញឹមចាស្មាតទៅទៅយកអា2-300លេបចូលរួយហ៊ុនសែននេះខ្ញុំនិយាយតាមទៅមិនបាន 5% ខ្ញុំផងនឹងដឹកនាំប្រទេសរងងាប់អីចាបើខ្ញុំដឹកនាំប្រទេសវិញប្រៃក៏ខ្ញុំលក់ដែរនេះភ្នំក៏ខ្ញុំកាប់ដែរហ្នឹងហើយគេតែយក business គេចាំតែឲ្យយើងល្ងងមែនចាអា business គេចាំតែឲ្យសោះចាដាក់ EBA ដាក់ GSP មួយថ្ងៃមួយគេចាំអង្វរយើងស្មាតទៅគេមានលុយមកអង្វរយើងយោមយោយោមយោយោមយោយ៉ាអ្នកសុំទានរកធំរាល់ថ្ងៃតែសុំទានរកធំបើសិនរកធំទេខ្មែរយើងមានរកធំណាគ្រាន់ចង់ងាប់អាមកលោតចាបើសិនតាដល់ជិះឲ្យស៊ីហងយីយូយូទៅ16លីនទៅយកតាសែនធ្វើមេចឹងយឆ្ងាយតែខ្ញុំថាដល់ថ្ងៃនឹងធ្វើបាតកម្មសរសេរអង់គ្លេសមកយើងមិនត្រូវកាត់តាសែនតាសែនគុំសម្រាប់យើងទៀតនេះយើងហាមាត់ចាំអា EBA ចាចាំអា GSP ហាមាត់តាសានតាដោយស៊ីដោយស៊ីហើយឃ្លានចង់ងាត់ហើយណែតាសានចាំទុកណាមេដឹកនាំរបស់យើងប៉ិតប្រកាសគឺសង្គ្រោះជាតិសំរងស៊ីកឹមសារាគាត់បាននិយាយហើយរំដោះទឹកដី